បន្តទៅនេះសូមស្វាគមន៍រដ្ឋការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកលំដាប់តទៅនេះសូមអញ្ជើញតាមដានស្ដាប់នៅមេតិការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ពីរាជធានីភ្នំពេញនៃប្រទេសកម្ពុជាអ្នកខ្ញុំហេងសេនេតរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីអ្នកខ្ញុំសូមជូនដល់កម្មវិធីផ្សាយសម្រាប់ថ្ងៃសៅរ៍8កើតខែមិថុនាឆ្នាំវកអាសាសៈពុទ្ធសករាជ2560ត្រូវនៅថ្ងៃទី4ខែកុម្ភៈគ្រិស្តសករាជ2017 ជាកិច្ចដំបូងសូមអញ្ជើញលោកលោកស្រីនិងអ្នកកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមានតុលាការផ្អាកសាវនាការករណីអ្នកស្រីទេវនីដោយសារចៅក្រមមានជំងឺលោកទីបាញ់អះអាងថាការដំឡើងឋានៈដល់កងអង្គរៈទាំងបីរូបដែលបានវាយដំណឹងរះមកពីគណៈបកប្រឆាំងនោះគឺធ្វើត្រឹមត្រូវទៅតាមច្បាប់បទយកាស្ដីអំពីសង្គ្រាមពាក្យសម្ដីរវាងគណៈបកធំពីរនៅមុនពេលបោះឆ្នោត នីតិសុខភាពសង្គ្រោះបឋមនៅពេលពោះមានពឹសចឹកគួរធ្វើបែបណាអត្ថបទចម្រើនដឹកទូទៅស្ដីអំពីអង្គការជីណូណាភាគទី7បទវិភាកស្ដីអំពីបំណុលនិងតនកម្មជាមួយកញ្ចប់អ្នកទោសពាណិជ្ជការនៃដំណោះស្រាយនយោបាយនៅកម្ពុជាភាគទី2ដែលជាភាគបញ្ចប់ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅនីតិអប់រំតាមបែបព្រះពុទ្ធសាសនា จ่าอลงในนี้จิตีเมตรัยลงดับต่อตอนนี้เนี่ยชุมสมจูนเดอร์ปอร์มีนตุลาการประอาสาวนาการกะระได้เนี่ยสไลเตบันนี้ดาวซาจากรอมีนจุงือลงไปวิสนาเรกาจูนเดอร์ปอร์มีนีความหลักบ่งเป็นเป็นอากาศอาสาวนากรรมในประจำเจนในคลีดับบอลบังเกาะในเรือเตี้ยไทยตกมาตอนนี้ในขณะทางบกดาวยังกำหนดต้องไปดาวซาวนาการประมาณ20ปีแต่ทางทางแต่กรอมีนจุงือเคยตก เคยพนักงานบุกได้ยังกำหนดต้องไปต่อชาวนาการประมาณ20ปีมาตั้งทางแต่กรมยุทธวิธีถือตุ๊กเคยตั้งตุ๊กเด็กหลังข้อเคราะห์กระดิ่งชาวนาตามนี้คุยร่างคราวที่ลูกร้องคราวที่ลูกร้องเป็นเพลงคนแป้นบ้านของหายทางการดำเนินงานเคยตีวันนี้ลูกอาจยิงการมาต้องมายิงการเล็กๆตุ๊กบางพอที่ได้ตุลาการตุ๊กไปที่ยังงาบางพอที่สั่งตัวพิธีเจ็บป้อนประมาณ20ปีนกกระทิ่งอังกฤษเป็นแรงใดลูกน้องก็จะรู้บ้านมันเจ้าทางลูกมีจิตมือมันอาจมันโตดำเนินชาวนาการบ้านจิตมือลอย กรายจึงมูลเหตุสกปรกจากกรมันเป็นเจ้าทิพย์ทางเนี่ยต่อวันจะเริ่มครั้งมกราคมกฎหมายต้องขั้นตอนตุลาการกับในนี้ของใดจะคงตัวรถในทวีการปีขึ้นในเอาจะเคลื่อนไปแบบนี้ต้องใช้คืนท่าจากมุมมองลูกน้องแท้ๆรู้ยังไอ้ห้าสกปรกแมนหลังการต้องมุ่งไปคลังคนตายลูกท้ากับในตุลาการประกาศลูกเต้าสาวนาการแต่ในทางลูกน้อยมันความเป็นเจ้าทิพย์ไปเรื่อยมาหลายลูกตัวไอ้ป้าป้อนอกเส้นปุ่นในมาลูกลูกวันเป็นประกาศท้า ในเรื่องโลกที่ไม่ถูกวิการพิเศษเอาจนจบเจ้าลูกมีการปลุกมารอมเรื่องปัญหาคงคงใจหรือบอลลูกนึกคงคงโนริยาเปยูบอกโนริยาเปย์ประมาณที่สัมปีค่ายหายลูกประมาณลองบอกตุลาการเรื่องโยกไงตาวนาการบังชับคราวที่การเลือกเป็นในปีนี้ปัญญาต้องไปเลี้ยงลำหน้าพระคุ้มมันก็มันอยู่ท่าการเลือกเป็นตาวนาการในทางทางมุกก็ต้องใจจิตแล้วบอกใจกรองนำไปมันต่อคงคลื่นและใจตื่นวันนี้ ដោយថាតែក្រុមមានផតតាសម្រាប់ដាក់បន្ទុកលើសកម្មជនដែលគ្លីរូបនេះឡើយអ្នកស្រីទេវនីបានតាមព័ត៌មានបន្ទុកពីដើរចេញពីបន្ទុកសាវនាការថាគាត់មិនបានវាសន្និសុខម្នាក់ឲ្យចន្លោះនឹងរបួសធ្ងន់ម្នាក់លេខការចាប់ប្រកាន់នោះដោយដោយអ្នកស្រីហៅការចាប់ប្រកាន់នេះថាជាអយុត្តិធម៌នាយិកាអង្គការសិទ្ធិលីកាដូអ្នកស្រីណាលីភីឡូ
លោកទៀបាញ់អះអាងថាការដំឡើងឋានៈដល់កងអង្គរៈទាំងបីរូបដែលបានវាយដំណាងរាសមកពីគណៈបកប្រឆាំងនោះគឺធ្វើត្រឹមត្រូវទៅតាមច្បាប់លោកឈឹមគឹមត្រីរីកាជូនតំបន់មីនីរដ្ឋមន្ត្រីក្រសួងការពារជាតិលោកទៀបាញ់បានអះអាងថាការដំឡើងឋានៈដល់កងអង្គរៈរបស់លោកហ៊ុនសែនទាំងបីរូបកន្លងមកដែលបានវាយដំណាងរាសមកពីគណៈបកសង្គ្រោះជាតិគឺជាការធ្វើត្រឹមត្រូវទៅតាមច្បាប់ លោកទៀបាញ់បានថ្លែងប្រាប់ក្រោយបញ្ចប់វគ្គបណ្ដុះបណ្ដាលមួយកាលពីម្សិលមិញនៅសាកលវិទ្យាល័យការពិជិតថាការដំឡើងឋានន្តរៈដល់អង្គរៈទាំងបីនេះគឺក្រសួងអនុវត្តតាមច្បាប់និងលក្ខន្តិកៈរបស់កងយុទ្ធពលខេមរៈភូមិន្ទហើយរាល់ការតែងតាំងគឺធ្វើទៅតាមពេលវេលាច្បាស់លាស់នៅក្នុងអនុក្រឹត្យចេញដោយលោកហ៊ុនសែនឈុតការពីថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2006បានបង្ហាញឲ្យឃើញពីការដំឡើងឋានន្តរៈដល់លោកសុតវណ្ណីលោក
ដែលបានដំណើរការដោយសមាជិកគណៈបកប្រឆាំងរបស់ប្រជាពលរដ្ឋនៅក្នុងសភាដែលបានដំណើរការដោយសមាជិកគណៈបកប្រឆាំងរបស់ប្រជាពលរដ្ឋនៅក្នុងសភាដែលបានដំណើរការដោយសមាជិកគណៈបកប្រឆាំងរបស់ប្រជាពលរដ្ឋនៅក្នុងសភាដែលបានដំណើរការដោយសមាជិកគណៈបកប្រឆាំងរបស់ប្រជាពលរដ្ឋនៅក្នុងសភាដែលបានដំណើរការដោយសមាជិកគណៈបកប្រឆាំងរបស់ប្រជាពលរដ្ឋនៅក្នុងសភាដែលបានដំណើរការដោយសមាជិកគណៈបកប្រឆាំងរបស់ប្រជាពលរដ្ឋនៅក
លោកប៊ុនតតថារឿងនោះមិនពាក់ព័ន្ធជាមួយនឹងរឿងដំឡើងសនុទេតេតតូននឹងរឿងនេះដែរដំណើររីកណបកសង្គមជាតិដែរមានទូនាទីនៅរដ្ឋសភាជាតិធ្លាប់បានប្រកាសពីគម្រោងក្នុងការដាក់ពាក្យកោះហៅលោកទៀបាញ់ឲ្យចូលក្នុងបំភ្លឺផ្ទាល់មាត់នៅរដ្ឋសភាជាតិប៉ុន្តែករណីនេះត្រូវបានរដ្ឋសភាជាតិធ្វើការសម្រេចមិនបញ្ជូនទៅការរដ្ឋាភិបាលនោះទេបន្ទាប់ពីមានការប្រកាសអន្តរាគមន៍ពីលោកហ៊ុនសែនថាមិនឲ្យទៅក្រៅម
ពិធីជួបសំណេះសំណាលជាមួយលោកមេធាវីម៉ូតុនស្ក្លានិងអាយដាមញយចម្រើនសូមគោរពអញ្ជើញបងប្អូនជនរួមជាតិមេត្តាចូលរួមស្ដាប់ព័ត៌មានថ្មីថ្មីដែលមានលោកម៉ូតុនស្ក្លាព្រមជាមួយលោកមេធាវីបូខេអេសដែលពាក់ព័ន្ធនឹងបណ្ដឹងលោកហ៊ុនម៉ាណែតពីបទភៀសវកម្មឆ្លងដែននិងការធ្វើទារុណកម្មមនុស្សកម្មវិធីនេះប្រព្រឹត្តទៅនៅថ្ងៃច័ន្ទទី6ខែកុម្ភៈឆ្នាំ2017វេលាម៉ោង 6:30 នាទីល្ងាចដល់ម៉ោង 10 យប់ទីកន្លែងភោជនីយដ្ឋានហាក់ហៀង2041 E Anaheim Street ទីក្រុងឡុងបិចសូមធ្វើការទំនាក់ទំនងមកកាន់លោកបូទូរស័ព្ទលេខ562 230 3318លោកស៊ីវិឡាបានទូរស័ព្ទលេខ562 248 9025អ្នកស្រីជេមីមីចនាយិកាវិទ្យុខ្មែរប៉ុស្តិ៍ទូរស័ព្ទលេខ562 810សូមបញ្ជាក់ថាសម្រាប់មនុស្សម្នាក់ចំណាយ30ដុល្លារសហរដ្ឋអាមេរិកសូមអរគុណដល់ភាពសក្កុបឋមនៅពេលដែលពោះពីពឹសចឹកគួរធ្វើបែបណាចាសសម្រាប់នាទីនេះជម្រាបជូនដល់លោកសុកជាសួស្តីអស់លោកអ្នកនាងស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រីនៅពេលនេះខ្ញុំបាទសុកជាសូមលើកយកអត្ថបទសុខភាពមកជម្រាបជូនសង្គ្រោះបឋមនៅពេលដែលពោះមានពឹសចឹកគួរធ្វើបែបណាទៅពឹសពោះមានលក្ខណៈខុសៗគ្នាទាំងអស់ដោយខ្លះពឹសខ្លាំងនិងខ្លះទៀត
miền bực xào. Bà sân bà nẹ thơ lọp miền bực chật, nẹ cua tài tờ chụp bệt, chi bẩn tuần. Bố đài miền bực chật, trớ bàn mặc cạo bán chia chùm lọc xung quà tối tối phí, đài nếch ngài bị khí nế bà mán, phí tờ đắt mì lì mẹt. Bề khá, bố đài chật nụ, mình miền bình chân chết bực rồi bóc về tì, đòi khuôn tay bằng xào xanh nam chật rồi bỏ vía, tái bẩn nọ. Rốt xây nhà, bán bằng chạy thả, buộc miền bước chặt nút miền đồ chìa, hà ấm, spật, chứ, nâng cờ hóm, nâng nâng còn lại. Đào dốt tơ tàn sau cuộc hiệp tù tớ, rồi bóp mà nục đá, đồ chứ nét, rốt xây nhà, át nâng trái bùn. Nét mình trở bà mốt, bớt bước bước, đã chắc nổi tề. Bố vía, à chốt được nông chìm rồi bỏ nẹ bán, tụ bày chìa nâng nông mốt, miền nằm bao tay tuốt vào đầu. Rước là ông Phật, đại trái phơ nụ cứ trái phà cầm bạch, chia gần lãnh đại phúc chặt nụ chành, đàm bấy bằng cả ấn, cá bùng rì chiệt bứ, cắn tay là ồ. Mình tọa mọ, gần lãnh đại phúc chặt nụ, trái tạp chia bán, đói xưng cặp xa ôm tật đau ổn ổn, hỏi nệ trong ngữ, cua tay nhàm tật ở bàn tràn. Thế sẽ chạy được chìa cạc khuế, rư tải, thế sẽ chạy bầu cầm lắng, cua tay chìa viền. Bố vía, ác vơ ảo giọt xài chiếm, rịt thống, nâng ẩm nói phó, đó chết bước chốt nông trả rõn chiếm, cánh tài xe rùl. Chốn rộng cổ, mình cố phấy, rứ, chia giếp rốt lời. Bố vía, ác vơ ảo chết bước, sái biệt bách riêng cài bàn. Cần lái đại bố chật, trớ tay công ảo miền cho là ná. Hỡi, có trớ rốt sạch tròn rực đài, chia bị xế, nơi bế đại thật nơi không trấy tài mạng đòn. Chùm bố ca tròn rực ní. Cô ta thơ đã bóng ra giặt, bố vía, ách nông ở rộ bố, khôi khát, lợt đàn tiền. Cốt mầm nón này ca thơ bạc ní, cứ đàm bày cách bằng thoi lầm hồ chiệt bứ, hồ chốt bình khuôn. Nhàng nà mảnh, kéo bị bố chật rối, nẹ trong ngứ, trớ tay bằng chuông tầm tì bẹp liếm, đàm bách chia bá, bát trầm trời. Nơi khả nông bề chỉ mùi khả nền đi đáy, nhóm bát dùng lực dồn. À tập bắt sọc phía mùi tiết mọc trong điệp chung phòng đài, nó cứ cá thơ lọc chân lạ chữ ấn, cúa sân cụ bằng tuần bạc nà tấn. Cá thơ lọc chân lạ chữ ấn, cứ chỉ cá miền rộng buộc mùi rộp hết, đại cát lắng, đòi xa tay miền cầm lắng, sân cất đặc lăng chỉ trán, đại thơ ảo chữ ấn nơi khả nông chân lạ. Thơ lọc chân bị cổ lúc rộp bóc bị bàn. Bê lên cây là, chỉ nhận nhóm. Bên lên cây là, cả plot có ách màn đào ở khối rung riêng sân lạc màn đó à xóm, rứ màn ách với cho là ná sân lạc nộp bản đài. Rốt xe nhà, cứ chữ chạp, chữ đòi xa tấm sân lạc, hàm nực nộp sân lạc, nực nộp sân bái, trong sân lạc, miên bà nhà há, và đốt bò. Bị thiếp chia bàn, tùm nét tùm nông nè chùm niên kháng phết, hỏi bàn đường bầm phót tám đại ách vừa tự bàn. Mình trớt thuê cho là ná sân lạ nốt, rước chia diễn, tiến chỗ với nhiều lời. Bà sân bao vì miệng đạch đòi sợ bái, chỗ liên sầm ạt vì thân nóm, nâng bác băng rũm, đòi miếng ca sầm ạt mê rốt phòng đài. Ác đã chia rộp bỏ ổm, nếu cần lại rộp bùa nốt, tám tỷ tăng rộp bỏ vía đỏ đài. Bà sân rộp bùa nốt ngôn ngố, chỗ bình nực tờ lứ, lớt đọt đằng hám rộp bỏ kịp hồn. Bà sân chỉ nhận chùm ngữ, mình đọt đằng hàng tế, nhé cụ tài, bà vị thi chuối sân cụ. Phát đoàn hàm, đòi ca sừng cọt trúng, nâng phòng chó tà mót, bóng tiền lực trường ở cổ phú, xàm sắp sóng tìm mạng, bá phối khóc nệ cho người. Ở lúc này, sẽ đạp chục mai bóc chi tìm trầy. À tập bật này, anh chung được nhầm bạc sọc chiên ở bên này, chọc tái bần này, sớm ở cùng. ចំណែកនឹងទូទៅស្ដីអំពីអង្គការជាដូណាភាគទី7យួនញុះញងខ្មែរឲ្យប្រឆាំងនឹងរដ្ឋាភិបាលលន់នល់យួនហាណូយជីវិតកងស្គាល់ចំណុចខ្សោយរាជខ្មែរដែលជាអ្នកគោរពស្រឡាញ់សម្ដេចអ៊ូវាបញ្ជាឲ្យអតីតខ្មែរវៀតមិញប្រើយីហោខ្មែរក្រហមដើរបំបះបំបោររាជខ្មែរប្រឆាំងទល់នឹងរដ្ឋាភិបាលលន់នល់
đòi vì dốc lệ thả, quầm trô xâm đạch ừ, ca nó, riêng máy nạc xa chấm cá, đạch sở giá, nâng nạc sở rộng rây phnúm, khóa ca bị chà ra ná, có xa mạ chết quầm trô ở Tây Tắc Khmer Việt mình. Châm này ai dù vừa chốn, có xa mạ chết quầm trô bụ đi đài. Đòi chốt vơ chì dô thiết Khmer Cà Hòm. Châm này riêng máy nạc chế đấng, chìa bị xét nạc rọt tà cá, đạch chế trẻ riêng bị chà ra ná có dô thà. ប្រទេសខ្មែរនៅពេលនេះមានគ្រោះថ្នាក់មកដល់ហើយក៏នាំគ្រួសាររត់ភៀសខ្លួនចូលកាន់ទីក្រុងដែលមានរដ្ឋាភិបាលសាធារណរដ្ឋជាអ្នកគ្រប់គ្រងបញ្ហារីខ្មែររត់ចាកចេញពីទីកន្លែងដែលវារំដោះរួចហើយវាត្រូវតែអនុវត្តផែនការតឹងរ៉ឹងបន្ថែមគឺកំចាយបន្ថែមឧបមាដូចជាវារើសត្រីស្រស់ដាក់កញ្ជើផ្សេងត្រីស្អុយដាក់កញ្ជើមួយផ្សេងទៀតជាស្រេចដើម្បីអនុវត្តផែនការទី 2 ពេលនោះយួនហាណូយប្រើអាវុធពីរយ៉ាងដើម្បីសម្លាប់បំបាត់ពូជខ្មែរជាម្ចាស់ទឹកដីកម្ពុជាពិតៗអាវុធកម្លាំងវាប្រើសម្រាប់សម្លាប់ខ្មែរលន់នល់អាវុធចិត្តសាស្ត្រវាប្រើសម្រាប់កំទេចខ្មែរសៃហនុមើលចុះចាប់តាំងពីថ្ងៃទី 18 ខែមីនាឆ្នាំ 1970ផ្ទុះឡើងភ្លាមយួនហាណូយបង្កចលាចលខ្លាំងឡើងៗវាប្រើខ្មែររបស់វាឲ្យទៅកាន់ភូមិខ្មែរដែលនៅតាមបណ្ដោយព្រំដែនខ្មែរយួន ដើម្បីញុះញង់បំបះបំបោរខ្មែរជំរុញឲ្យធ្វើបាតកម្មគ្រប់គ្រងសម្ដេចឪជាញឹកញាប់ឧបតវហេតុនេះកើតឡើងពេលណាខាងក្រសួងសន្តិសុខជាតិតែងតែហាមឃាត់ដូច្នេះខ្លាយទៅជាការវិវាទរវាងពួកបាតកនិងអាជ្ញាធរដែលបណ្ដាលឲ្យមានការវាយតប់តទល់គ្នារហូតដល់របួសនិងស្លាប់ជាច្រើនដូចជានៅថ្ងៃទី 29 ខែមីនាឆ្នាំ 1970នៅខេត្តកំពង់ចាម វៀតកុងនិងអតីតខ្មែរវៀតមិញបបួលខ្មែរអ៊ីស្លាមនិងអ្នកស្រុកខ្មែរលើប្រៃភ្នំមានចំនួន 40,000 នាក់នាំគ្នាចូលទៅកាន់ភូមិនានាញុះញង់បំបះបំបោររីខ្មែរស្លូតត្រង់ហើយហែជាក្បួនបាតកម្មសម្ដៅចូលទៅកាន់ទីក្រុងកំពង់ចាមដែលយកលេសថាវាគ្រប់គ្រងសម្ដេចឪតែក្រុមបាតកដុតសំណាក់សម្ដេចឪដុតសាលាដំបូង ពេលនោះមានដំណាងរះពីរនាក់ស្ម័គ្រចិត្តទទួលបន្ទុកចេញទៅជួបក្រុមបាតកដើម្បីធ្វើអន្តរាគមន៍សម្រាប់សម្រួលតែមានឃាតករអាចកំបាំងសម្រាប់លោកដំណាងរះទាំងពីរនោះចោលភ្លាមទៅក្រុមបាតកចូលពួតសាលាខេត្តកំពង់ចាមស្រែកកំចើយបង្ខំតម្រូវឲ្យកេនឡានដើម្បីដឹកនាំក្រុមវាទៅកាន់រដ្ឋធានីភ្នំពេញកំញ៉ៃបានហើយបួនឡានក៏ធ្វើដំណើរទៅកាន់រដ្ឋធានីភ្លាមមកដល់ភូមិកូគីចំពេលបិទចរាចរណ៍ ភ្នាក់ងារយាមល្បាតក៏ហាមឃាត់តែពួកបាតកដ៏សាហាវអស់នោះមិនព្រមស្ដាប់ជាហេតុធ្វើឲ្យភ្នាក់ងារយាមល្បាតបាញ់រះទៅលើបាតកបណ្ដាលឲ្យស្លាប់នឹងរបួសជាច្រើនគេឃើញខ្មោចស្លាប់នៅនឹងកន្លែងកើតហេតុចំនួន40នាក់អ្នកដែលត្រូវរបួសធ្ងន់ធ្ងន់ក៏វិលត្រឡប់ទៅខេត្តកំពង់ចាមវិញហើយក៏ស្លាប់ដោយរបួសធ្ងន់នោះអស់60នាក់ទៀតក្រុមបាតកក៏បំបីជួរួចវិលត្រឡប់ទៅកាន់លំនៅរៀងៗខ្លួនវិញ ដោយនាំទាំងគំនុំគំគួនក្តៅក្រហាយទៅជាមួយផងហើយសន្យានិងសងសឹកឲ្យបងប្អូនមិត្តភក្តិដែលត្រូវក្របកំភ្លើងរបស់កងទ័ពជាតិឆ្លៀតឱកាសនោះអតីតខ្មែរវៀតមិញញុះញង់បន្ថែមរួចសម្រាំងជំរើសបានទីហ៊ានយ៉ាងច្រើនដែលដោះចិត្តយ៉ាងមុតថាត្រូវតែសងសឹកជំនួសគ្រួសារនិងដណ្ដើមអំណាចពីលន់នល់យកមកថ្វាយសម្ដេចឪវិញ ដូច្នេះសង្គ្រាមក្នុងប្រទេសខ្មែរដែលផ្ទុះឡើងចាប់តាំងពីឆ្នាំ1973គឺបដោយទេវីកំទេចខ្មែរប៉ុន្តែមតិខ្មែរនិងបរទេសជាច្រើនបានយល់ច្រឡំនៅពេលនោះថាខ្មែរសៃហនុវីកំទេចខ្មែរលន់នល់ប៉ុន្តែទោះជាយ៉ាងណាក៏ដោយពួកបដោយដែលហ៊ានយកបាយមកលាបមាត់ពពែនៅពេលនោះ ក៏ព្រោះតែមានការស្រែកអំពាវនាវរបស់សម្ដេចសៃហនុតាមវិទ្យុពីពេលកាំងមកឲ្យរាជខ្មែរឲ្យក្រោកឡើង នៅក្នុងឆ្នាំ 1970 តាមទីក្រុងនានានៃប្រទេសខ្មែរមានការចលាចលដល់ផ្លែកៗគឺកូនសាអនុវិទ្យាល័យនិងវិទ្យាល័យបះបោធ្វើបាតកម្មវាអនេកជនជនជាតិយួនព្រឹត្តិការណ៍ផ្លែកៗទាំងនេះមិនដឹងចេញពីប្រភពណាទេលុះមានរឿងមិនទំនងយ៉ាងនេះអនេកជនជនជាតិយួនដែលមានលទ្ធភាពនិងមធ្យោបាយគ្រប់គ្រាន់ក៏នាំគ្រួសារធ្វើមេត្តាភូមិនិវត្តន៍ទៅកាន់ស្រុកយួនវិញមានចំនួននៅពេលនោះ ប្រមាណជា10,000នាក់ឆ្លៀតឱកាសដ៏ល្អនេះវៀតកុងសម្រាប់ជ្រើសរើសយុវជនយួនក្មេងៗដែលរៀនសូត្រចេះអក្សរចេះភាសាខ្មែរជ្រៅជ្រះបានជាច្រើនពាន់នាក់រួចបញ្ជូនបញ្ចូលសាលាយោធាលុះរៀនចេះចប់យុទ្ធវិធីកាល្បិច
nâng mô nô công vị chía công bình ít sạch bát vì bấm bẹt sát, chỉ án nốt xe này trầy. Đó là bộ nụ, hai cặp rái đã chmốt chì khmai, rồi bình chút vừa trả lọc cho tất cả bật tế khmai vinh. Chặt tăng tăng chì mê can cắp, vô thiệt khmai cơ hóm, đai sở lãnh xâm đạch ơ. Cứ phá mốt, chùm nụ bộ đối, đai mình chết phía xa khmai. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn. Bạn đã nói về bản thân vì cổ xa và bảo vệ cả bí viết nơi mình. Vì rõ thân này và xin tốn, lúc bởi thị này thập ở đây Amerikan, Nixon, đã mình sẵn công nhật khối và bảo vệ. Bạn chẳng bán chế bảo con tọa dụng khẳng tổ bốn, ở chỗ một thuốc bảo tệ bạc cá bảo xâm át, nông đàn đầy khmai chung rớt 60 km. Chập tăng bị thay tì xám sớp, khai bún, chân nằm mùi bón bàm bùn rồi chất sớp. Đó thay tì xám sớp, khai bàm mùi, chân nằm mùi bón bàm bùn rồi chất sớp. Áo cả lỡ một đòi dần ní, dùn kháng tập bốn, bánh chút con tòa bật cỏ, cầm phân thôn ngôn chùm nôn bì mớn bàm bòn nẹ. Chồ tám chùm bụt tía, rứ khát xoài riêng. Một rịt bát sổ khmai, vì cầm tích xâm lập khmai đã sổ trón. Đàm bay nâng xong sắc ao chân chịt vía, đã trở rộng cửa đã xa bạc tạc cam rồi bỏ ní sạch khmai nụ. Tùm hôm nay ca xong sắc ní, mình cầm rất lợi bì bạc tạc cam chùm nuôn mùi rồi đòn. Mơ chó, vì bánh xâm lập đi khmai sổ trón, đã mình tì lùm nát đã tạm bằng đòi bồng đàn khmai yuôn, giang chênh múc, giang sổ chụp bạp. Bồ mô trọp xâm bát cực bạp giang, phần đấy, phần đập chân chung tạm lán, tạm ổ thông phía chế, rồi việc đợt bằng phát tế khmai tịch, được chứ nế, bằng hai khuyến thà. Dù ná, có đốt dù ná, cứ chia sẻ trái xô bùi rồi bắt khmai chi nịch. Pì rọt thân ní và xin tón, lục bật thị nị thập ở đây nịch xuân, bảo các chi ở là rực thà. Chùi xa thị ra nạ rọt khmai mà đồng tiệt, được chứ nế, chập bị thái tì pram pí, khai bấy, chnà mùi bóng pram buôn rồi chật sập bấy. Đọt ngay tì đập pram, khai pram bấy, chnà mùi bóng pram buôn rồi chật sập bấy. Amerikan có đặc cọp bách, một sạp rút lơ bà tế Campuchia chỉ tràn mơn tón, khănông mùi khai, khănông cột bầm nón, chùi bánh chắp sang kìm ở bàn chạp, bần tài bà tươi tư vĩnh, đôi việt tắc bằng áo trầy, cứ bàn bà giáo tư việt con tiền ọ. Rụt bộ đôi, mình gặp bí sát giang mọt trọt, vì ách kết trả phốt cựu thác bàn giang nghề. Mơ chó, Amerikan chùi khmai bì lợt, riêng khmai trở rộng cựu sạp ở chùm nuốn, mà phê mơ nẹ. Rì ai riêng khmai chỉ tràn xa nẹ tiết, đài nơ sót bì sạp, có khoác tì chùm rốt, khoác tì lùm nâng. Bà rốt cho tờ can tì krong, chú bà chỉ trở đạch bù sạp, rù khmín lôi cạc, khmín ở vây nàng bò rịp hộp. Tùm nên lang thay hù cầm rật, bà đã đo trọ tòa dàng ní, ta rốt tờ chùm ảnh à tờ. Địch nế, riêng khmai tàng lai nu, trở tay bằng khom chết. Xong bên rốt châu bấy, bằng Việt Cống, bằng ảnh tay tác khmai Việt mình. Bê nu, Việt Cống sẵn dọc bà giàu, bà gọp đã chốt cháy đã thông thền. Việt Cống nâng khmai khá, đâm riếp chuốc ní, cho trăm tờ tùa riêng khmai áp hộp tàng lai nu. Đòi tật mốc như nhấm xa bài riêng đi. Việt Cống, bàn đáy có chuyện nhu nhung bánh thám, thơ ơi riêng khmai tàng ớ. Dù trở lõm, bồm tàng mến tì án, cô tăng đồ chất chi sử trớ châm bố chi rồi bọc luôn. Bố ta xong sắc châm bố xa thi ra nạ rốt, trở tài công tích xa thi ra nạ rốt, nên đàm ấm nát một thoại xâm đạch ở bình. Về nụ, dù vụ chôn khmai có xa mạng chất đa cho bầm ra vìa, cứ chốt chi vô thi dẫn trán lửa lột. Bọn vị phía đầy ẩm phí, bọn nó nâng toàn đặc cảm, chỉ bùi cân trọng nẹ tốt bên đại sở cá, đầy đầm đọc sẵn lại lưu bái nơi Campuchia, phía tí phí đang chỉ phía bàn chọc. Chà xâm rạp bọn vị phía đi, chung bếp chú đơn lục sổ văn thị. Một số bài phần ná đài nét đặc nôm khả mái tới chlát nâng chết chùm nành. Các bí chân nằm bí bọn đọc bày chia chân nằm nơi các bó chân nào chết án nát tì pram. Trên bí sức thị giữa đây phía bố rốt mà chả chân nào đây đài mình chấp bác loa, bố tài bác sĩ phí phí bắt bóng cờ ấy ở mà phây bí ác sản ạ. Nâng bác sĩ ân ở phí mình ọt chất thà cờ ấy sẽ phí ra bọc luôn bàn trăm tài hà sạp răm ác sản ạ. Rồi hồ đòi cho bác cản thá bác sĩ phí phí lúc cờ ấy chân nào bụ kì. Cứ bàn rung tràn sát thà nạ ca nội dụ bài nơi Campuchia thẻ châu từ khăn ông bất tạc ca vực vô. Đòi bố rốt mà chả chân nào quan trô sĩ ân ở phí chanh mọc đà tàm phơi miền đòi liền nẹ. Đó và tiên tì ở Europe dân lực chân nào chỉ thầm mây. Đánh lúc hôn sàn ở chỗ chênh đạch hạt ở đâu gần nặng Kamadika chỉ riêng trong cả bộ chân nào cô chỗ bỏ chênh. Bộ chí giật tháp ban lùi dân lực chân nào ở gần nặng bạc căn âm nạch. Đại chỉ đàm chôm này nơi dốt bài chọc kèng bằng có ác sẽ thay được phiếp dân cùng. Và thúc bây chì gần nặng bạc CNP bán ác an thà.
ធ្វើបាតកម្មតវ៉ាអហិង្សាយ៉ាងណាក៏ដោយក៏បក្សស៊ីភីភីកាន់អំណាចបានប្រើប្រាស់រូបភាពបង្ក្រាបក្រុមហាត់ផលនយោបាយថាការពារសំណាប់ធ្នាប់និងសន្តិភាពរហូតដល់សមត្ថកិច្ចបានប្រើប្រាស់កម្លាំងប្រដាប់អាវុធមានទាំងយោធានិងកងនគរបាលបង្ក្រាបបាញ់សម្លាប់មនុស្សរួមទាំងចាត់ធ្វើទារុណកម្មដាក់គុកទៀតផងនៅចន្លោះឆ្នាំ2014ដល់ឆ្នាំ2016ហើយរហូតរីករាលដាលដល់សកម្មជនសិទ្ធិមនុស្ស កំថាឡៃត្រឹមតែសកម្មជនថ្នាក់ដឹកនាំអ្នកតំណាងរាស្ត្រនិងសមាជិកព្រឹទ្ធសភាបក្សសង្គ្រោះជាតិដែលកំពុងតែជាប់មន្ទីរឃុំឃាំងនោះព្រឹត្តិការណ៍វិបត្តិនយោបាយជាប់គាំងស្ទើរតែពេញមួយអាណត្តិទី5នេះត្រូវបានមជ្ឈដ្ឋានជាតិនិងអន្តរជាតិពិសេសប្រទេសម្ចាស់ជំនួយឬប្រទេសមហាអំណាចនានានិងរួមទាំងអង្គការសហប្រជាជាតិផងបានចោទប្រកាន់និងថ្កោលទោសកម្ពុជាក្រោមការដឹកនាំដោយលោកហ៊ុនសែននិងគូកនថាបានរំលោភសិទ្ធិមនុស
ដែលបានបញ្ជាក់ថាបទសិទ្ធិនិយាយស្តីការបញ្ចេញនិងការបញ្ចេញមតិដែលប្រើប្រាស់ប្រព័ន្ធតុលាការជាឧបករណ៍នយោបាយតាមរយៈការផ្ដល់និងការចាត់ប្រកាន់ហើយអំណាចទាំងបីគឺនីតិបញ្ញត្តិនីតិប្រតិបត្តិនិងនីតិតុលាការត្រូវគេដឹងថាស្ថិតក្រោមអំណាចបុគ្គលម្នាក់ចង្អុលបង្ហាញឲ្យច្បាប់រត់តាមអំណាចប៉ុន្តែការព្រមានពីសហគមន៍អន្តរជាតិ អាមេរិកកាណាដាជប៉ុនអូស្ត្រាលីនិងសហគមន៍អឺរ៉ុបជាដើមវាហាក់ដូចជាមិនមានប្រសិទ្ធភាពឬក៏មិនទាន់ដល់ពេលវេលាដែលគេប្រើធោះក្តៅពីបញ្ហាបំណុលតនកម្មនិងការអន្តរាគមន៍មកលើកម្ពុជាក្នុងខណៈដែលលោកហ៊ុនសែនកំពុងតែអាងអំណាចចិនឲ្យកម្ពុជាជារៀងរហូតឬយ៉ាងណាតែកម្ពុជាក្រោមការដឹកនាំរបស់លោកហ៊ុនសែនពិភពមានតែចិនមួយទេឬ បំណុលតនកម្មនិងការអន្តរាគមន៍របស់សហរដ្ឋអាមេរិកតការិគុណរបស់ប្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែនចំពោះសហរដ្ឋអាមេរិកឥតឈប់ឈរក្នុងប៉ុន្មានឆ្នាំចុងក្រោយនេះគឺជាយុទ្ធសាស្ត្រនៃគោលនយោបាយកម្ពុជាចង់បញ្ជាក់បង្ហាញឲ្យចិនកុម្មុយនីស្តជឿជាក់លើការគ្រប់គ្រងរបស់ខ្លួនថាកម្ពុជាត្រូវការតែចិនមួយទេឬក៏លោកហ៊ុនសែនវាយប្រហារអាមេរិកដើម្បីទូងស្គរជាសញ្ញាឲ្យលឺក្នុងការបានប្រតិកម្មតបតឈ្
ការទូតសេដ្ឋកិច្ចសន្តិសុខនិងបំណុលដោយជាក់លាក់ជាផ្លូវការណាមួយតាមរយៈកិច្ចព្រមព្រៀងទ្វេភាគីរដ្ឋាភិបាលសហរដ្ឋអាមេរិកតាមរយៈអំណាចសិទ្ធិទាំងពីររដ្ឋសភាប្រសិទ្ធិរបស់បក្សសាធារណរដ្ឋនិងបក្សប្រជាធិបតេយ្យកំពុងតែប្រឹងប្រែងធ្វើច្បាប់លេខ 700ដីពីសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យនឹងការបោះឆ្នោតឲ្យមានការគោរពដល់សិទ្ធិសេរីភាពនិងយុត្តិធម៌សម្រាប់ពលរដ្ឋកម្ពុជាប្រយោជន៍ដើម្បីជាការប្រមានដល់កម្ពុជាឆ្ពោះទៅរកការអាចដាក់ទណ្ឌកម្មហុំព័ទ្ធសេដ្ឋកិច្ចឬលុបចោលអនុគ្រោះពន្ធនាំចូលពីកម្ពុជាប្រសិនបើកម្ពុជាមិនអាចអនុវត្តនូវគោលការណ៍នីតិរដ្ឋបានក្នុងយថាហេតុណាមួយ ច្បាប់អាមេរិកមួយនេះបំណងបង្កើតឡើងដើម្បីដាក់សម្ពាធដល់នយោបាយដឹកនាំរបស់កម្ពុជាកុំឲ្យដើរផ្ទុយពីគន្លងលទ្ធិប្រជាធិបតេយ្យសេរីភាពនិងនីតិរដ្ឋកំពុងស្ថិតក្នុងដៃព្រឹទ្ធសភាសហរដ្ឋអាមេរិកហើយហើយក៏គ្រោងនឹងអនុម័តនៅក្នុងរបបគ្រប់គ្រងលោកត្រាំឆ្នាំ2007និងការបោះឆ្នោតជាតិជាសកលឆ្នាំ2018 ដើម្បីជាការធានាឲ្យមានសេរីភាពនិងយុត្តិធម៌អាចទទួលយកបានដោយការទទួលស្គាល់ពីសហគមន៍អន្តរជាតិចំណាត់បញ្ហានៃការខ្វែងគំនិតនយោបាយការទូតនិងជំនួយឬបំណុលជាមួយអាមេរិកមិនមែនលោកហ៊ុនសែនឆោតល្ងង់មិនដឹងថាខាតឬចំណេញសម្រាប់ការកសាងជាតិនិងសុភមង្គលពលរដ្ឋខ្មែរដែលបាននឹងកំពុងរស់នៅជាមួយជីវភាពមានការងារធ្វើនោះទេ ហើយសួរថាតើកម្ពុជាចង់ឈ្លោះយកសង្គ្រាមឬយកចម្រើនសេដ្ឋកិច្ចហើយក្រុមគ្រួសារអ្នកកាន់អំណាចចង់បាត់បង់ជំនួយនិងចំណេញពីឱកាសមាសក្នុងមុខជំនួយរបស់ខ្លួនពីផលចំណូលទីផ្សារសហរដ្ឋអាមេរិកឬយ៉ាងណាសូមមិត្តអានកាសែតអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជួយស្វែងរកចម្លើយនៃចំណោទសំណួរខាងលើនេះកសាងស្ពានឬជញ្ជាំងរវាងទំនាក់ទំនងការទូតពាណិជ្ជកម្មនៃកម្ពុជាអាមេរិកតើលោកហ៊ុនសែនត្រូវ ការបន្តបេសកកម្មកសាងខ្លួនជាស្ពានមេត្រីឬកសាងជាជញ្ជាំងរាងបិទគប់ក្នុងខណៈសហរដ្ឋអាមេរិកកំពុងមើលឃើញស្ថានភាពនយោបាយនៅកម្ពុជាកាន់តែអាក្រក់ទៅៗរបស់អ្នកដឹកនាំខ្មែរពីបញ្ហារដ្ឋបិតសេរីភាពបញ្ចេញមតិសិទ្ធិធ្វើបាតកម្មតវ៉ានិងការរុបគួនបកប្រឆាំងដែលជាការរំលោភសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរ ដោយពីគោលការណ៍លទ្ធិប្រជាធិបតេយ្យដែលប្រទេសលោកខាងលិចចង់បាននិងចង់ឃើញសេរីភាពដ៏ពេញលេញប្រកបដោយនីតិរដ្ឋដែលមានយុត្តិធម៌សង្គមនិងតម្លៃថ្លៃថ្នូររបស់មនុស្ស
ការមិនមានទំនាក់ទំនងល្អខាងការទូតនិងភាពអាប់អួរខាងកិច្ចព្រមព្រៀងពាណិជ្ជកម្មមិនច្បាស់លាស់ដោយគ្មានភាពរលូនជាមួយសហរដ្ឋអាមេរិកចាំបាច់កម្ពុជាត្រូវតែបង្ហាញគោលជំហរនយោបាយឲ្យប្រកបដើម្បីជាការជឿជាក់ហើយកម្ពុជាត្រូវតែស្ដារស្ថានភាពវិបត្តិនយោបាយដែលកំពុងតែអាប់អួរដើម្បីជាទំនុកចិត្តពីសហគមន៍អន្តរជាតិពិសេសធ្វើយ៉ាងណាឲ្យស្ថានភាពនយោបាយវិវត្តល្អប្រសើរនៅមុនការបោះឆ្នោតឆ្នាំ2027ឆ្នាំ2
ជាពិសេសសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបជាបណ្ដាបណ្ដានោះគឺបញ្ហាលទ្ធិប្រជាធិបតេយ្យសេរីភាពនិងនីតិរដ្ឋជាមូលដ្ឋាន រួមទាំងពួកអ្នកទោសនយោបាយមនសិការមន្តាសកម្មជនបពប្រឆាំងសកម្មជនសិទ្ធិមនុស្សនិងសកម្មជនដីធ្លីឡើយដែលពួកគេកំពុងតែជាប់គុកដោយហេតុផលជាចំណាក់ខ្មាំងនយោបាយតាមរយៈប្រព័ន្ធតុលាការជាឧបករណ៍អ្នកកាន់អំណាចហើយកម្ពុជាមិនត្រឹមតែទទួលកំហុសជារឿយៗតែងតែប្រតិកម្មឆ្លើយតបបញ្ច្រាស់ទិសដោយមិនទទួលខុសត្រូវការពិតក្រៅពីពាក្យបិទបាំងបញ្ហារំលោភសិទ្ធិមនុស្សថា រដ្ឋាភិបាលចង់ទប់ស្កាត់ដើម្បីរក្សាស្ថិរភាពនិងសន្តិភាពដែលបានមកដោយលំបាកប៉ុន្តែមតិជាតិនិងអន្តរជាតិក៏បានមើលឃើញផ្ទុយពីការឆ្លើយតបពីរដ្ឋាភិបាលកម្ពុជាថាសន្តិភាពកើតមានតែបានវាតតែមានសេរីភាពពេញលេញនិងសង្គមមានយុត្តិធម៌ដែលគ្មានវិបត្តិគំរាមកំហែងជិះជាន់បិទសិទ្ធិអំពើពុករលួយទំនាស់ដីធ្លីការអនុវត្តច្បាប់ស្តង់ដារពីរនិងការបំភ្លេចបំផ្លាញសមត្ថធនធានធម្មជាតិជាដើម ដូច្នេះបើកម្ពុជាចង់រួចបំណុលនិងគ្មានតនកម្មសេដ្ឋកិច្ចនៅថ្ងៃខាងមុខហើយមិនចង់ឃើញការអន្តរាគមន៍ណាមួយពីសហរដ្ឋអាមេរិកកម្ពុជាត្រូវតែដើរនៅលើផ្លូវគោលការណ៍របស់រដ្ឋាភិបាលប្រជាធិបតេយ្យដែលមិនត្រូវទុកចិត្តទៅលើបុគ្គលណាដែលប្រើអំណាចដើម្បីសេរីភាពរបស់ពលរដ្ឋហើយក៏យើងមិនចង់ឲ្យមិនចង់ឃើញបរទេសណាស្ដីបន្ទោសឲ្យខ្មែរដែរដោយចាត់ទុកខ្មែរជាទីសកលនយោបាយបំរើផលប្រយោជន៍របស់ពួកគេឡើ
ដោយសារតែអ្នកដឹកនាំក៏តោងចេះឆ្លាតនិងចេះចំណេញឆក់យកឱកាសដែលគេប្រាប់ឲ្យយើងផ្ដល់ដល់ការរីចម្រើនអភិវឌ្ឍដែលគេមិនកេងប្រវ័ញ្ចពីខ្មែរកម្ពុជាបច្ចុប្បន្នក្រោមកណ្ដាប់ដៃលោកហ៊ុនសែនតើគួរតែត្រូវធ្វើគោលនយោបាយការបរទេសយ៉ាងណាកុំឲ្យដាច់ធ្លាក់ទៅក្នុងជ្រោះអត្តឃាតនយោបាយខ្លួនឯងព្រោះតែលំអៀងផ្នែកការទូតជ្រុលហួសហេតុពេក ក្នុងដំណើរឆ្ពោះទៅរកចិនដោយមិត្តភាពស្អិតល្មួតល្អុកល្អឿនហើយបែរជាវាយប្រហារអាមេរិកយ៉ាងចាស់ដៃទៅវិញនោះដោយនិយាយជារួមតើមហាអំណាចចិនកុម្មុយនីសឬមហាអំណាចអាមេរិកសេរីពួកណាជាប្រទេសបំផ្លាញឬជួយខ្មែរជាងគេក្នុងសង្គមអតីតកាលប្រវត្តិសាស្ត្រនិងសង្គមបច្ចុប្បន្ននៅកម្ពុជា ហើយទោះបីប្រទេសទាំងពីរមានកំហុសប្រវត្តិសាស្ត្របង្កការឈឺចាប់និងសោកនាដកម្មបន្សល់ទុកនៅវិបដិសេរីដល់ខ្មែរចំនួនក្រោយរហូតមកដល់សប្តាហ៍នេះក៏ដោយដោយខ្មែរមិនអាចបំភ្លេចបានពីភាពឈឺចាប់ក្តីប៉ុន្តែគួរណាស់ខ្មែរយើងត្រូវសម្លឹងទៅមុខក្នុងចក្ខុវិស័យស្វែងរកការស្ដារនិងកសាងអភិវឌ្ឍសង្គមកម្ពុជាជាថ្មី នៅលើដងវិថីបែបសកលភាវូបនីយកម្មសេដ្ឋកិច្ចនិងពាណិជ្ជកម្មនៃទីផ្សារអន្តរជាតិតាមរយៈគោលនយោបាយការបរទេសសេដ្ឋកិច្ចនិងសន្តិសុខជាមួយមហាសេដ្ឋកិច្ចអំណាចចិនក្តីសហរដ្ឋអាមេរិកក្តីជប៉ុនអូស្ត្រាលីកាណាដានិងសហគមន៍អឺរ៉ុបក្តីក្នុងលក្ខណៈទីផ្សារសេរីនៃយុទ្ធសាស្ត្រនយោបាយបែបអព្យាក្រឹតឯករាជ្យនិងអធិបតេយ្យភាពពេញលេញ រឿងទំនាក់ទំនងការទូតនិងកិច្ចព្រមព្រៀងពាណិជ្ជកម្មកម្ពុជាអាមេរិកនៅមិនទាន់ហួសពេលសម្រាប់អ្នកដឹកនាំខ្មែរត្រូវគិតសារឡើងវិញនៅឡើយទេបើសិនណាអ្នកដឹកនាំខ្មែរគិតថាជាប្រយោជន៍ដល់ជាតិរបស់ខ្លួនឯងនិងពលរដ្ឋខ្មែរនោះព្រោះថាគ្មានទីផ្សារណាធំជាងទីផ្សារអាមេរិកនៅលើពិភពលោកនេះទេហើយអាមេរិកធ្វើជំនួយជាមួយខ្មែរគឺជាលទ្ធផលល្អសម្រាប់កម្ពុជា ដើម្បីជាទំនុកចិត្តដល់អ្នកវិនិយោគិនបរទេសល្អល្អផ្សេងទៀតឲ្យចូលមករកស៊ីខ្មែរមានការងារធ្វើប្រទេសគោរពច្បាប់ជាមួយទុច្ចរិតម៉ាហ្វ្យាបាត់ស្រមោលជាបណ្ដាបណ្ដាជាមួយអំពើពុករលួយក៏រលត់រលាយជាបន្តបន្ទាប់ដោយនាំយកមកនៅការផ្លាស់ប្ដូរមុខមាត់ថ្មីតាមរយៈការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធជាតិនិងជីវភាពពលរដ្ឋមានការងារមិនចាំបាច់ចំណាកចោលស្រុកហួសហេតុក្នុងគណៈដឹកនាំជាតិខ្លួនឯងត្រូវចេះអៀនខ
ជ
ជំនឿទុកចិត្តប្រព័ន្ធយុតិធធច្បាប់នៅកម្ពុជានិងសិទ្ធិសេរីភាពពលរដ្ឋដែលជាការឆ្លើយតបដល់ឆាកអន្តរជាតិពីឆន្ទៈនយោបាយគោរពនីតិរដ្ឋប្រកបដោយតម្លាភាពនិងគណៈនយោបាយប្រកបដោយជាមួយ សូមជូននីតិព្រះពុទ្ធសាសនា ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នេះលោកអ្នកនាងដែលបានស្ដាប់នៅនេតិអប់រំតាមបែបព្រះពុទ្ធសាសនាចាសសម្រាប់នេតិនេះជម្រាបជូនដល់លោករីជោដូច្នេះសូមអស់លោកអ្នកនាងកញ្ញាតាមដានស្ដាប់ដោយតទៅសូមក្រាបថ្លែងបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងសូមជម្រាបសួរលោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍គ្រប់មជ្ឈដ្ឋានទាំងក្នុងនិងក្រៅប្រទេសបាទក្នុងកម្មវិធីអ
ដែលជាមហាវណ្ណកម្មរបស់ព្រះភិក្ខុវិរិយបណ្ឌិតោប៉ាងខាត់មកអានប្រគេននឹងជូនលោកអ្នកស្ដាប់ដែលស្របទៅតាមទស្សនៈនិងគំនិតរបស់អស់លោកខ្លះមានការងឿងឆ្ងល់ដែលបានប្រស្រ័យមកខ្ញុំកាលណាឲ្យរៀបរកអត្ថបទធម៌ណាមួយដែលតកតងនឹងចម្ងល់របស់ព្រះអង្គនិងអស់លោកដែលបានសួរមកខ្ញុំកាលណារួចហើយ ដូច្នេះក្នុងឱកាសនេះខ្ញុំកាលណាខ្ញុំបាទសូមដកស្រង់នៅអត្ថបទដែលជាស្នាពហុសរបស់ព្រះភិក្ខុប៉ាងខាត់ដូចតទៅបច្ចុប្បន្នកាលនេះមានមនុស្សច្រើនអ្នកធុញទ្រាន់ក្នុងការរស់នៅប្រកបដោយមហាភ័យសង្គ្រាមដែលចេះតែគំរាមរាល់ពេលវេលាគិតថាធ្វើដូចម្តេចនោះនឹងមានផ្លូវប្រតិបត្តិក្នុងជីវិតឲ្យបានប្រកបដោយសេចក្តីសុខសែនខ្សាន្តហើយកើតមានក្តីចម្រើនរុងរឿងតទៅទៀតនោះ មានវិជាជាវិជាសាស្ត្រជាសាសនាឬជាទស្សនវិជាទុកជាបដិបត្តិគឺជាមាគាដើរទៅកាន់ក្តីខ្សែខ្សានឬទេក្នុងពិភពលោកដ៏ក្តៅដោយភ្លើងសង្គ្រាមប្រឡាយលោកបែបនេះគំនិតមនុស្សលោកសពថ្ងៃដូចបានពោលមកនេះយើងឃើញមាននៅក្នុងសម័យឧបនិស័តក្នុងសម័យឧបនិស័តមានអ្នកប្រាជ្ញរអ្នកឃើញភ័យក្នុងជីវិតបបួលគ្នាគិតថាជីវិតនេះដូចម្តេច មនុស្សលោកអាចរកសុខសន្តិភាពផ្សេងផ្សានបាននៅក្នុងលោកនេះឬទេអង្គព្រះសម្ពុទ្ធទ្រង់ឧបត្តិឡើងក្នុងសម័យឧបនិស័តនេះដែរកាលទ្រង់នៅជាពោធិសត្វក្នុងបច្ឆិមជាតិទ្រង់ឃើញភ័យទាំងនេះពិតឃើញថាពិភពលោកដូចភ្លើងប្រឡាយកាលកំពុងឆេះសន្ធោសន្ធៅសូម្បីតែក្នុងព្រះបរមរាជវាំងដែលព្រះបរមបិតាទ្រង់ចាត់ចែងថ្វាយឲ្យប្រសើរលើសមនុស្សដែលអាចធ្វើបាន ក៏ទ្រង់ទតប្រណេតទៅឃើញថាសុទ្ធតែជាភ្លើងភ្នែកភ្លើងត្រចៀកភ្លើងច្រមុះភ្លើងអណ្ដាតភ្លើងកាយភ្លើងទ្រង់ធន់ទ្រាំពំបាននឹងកម្ដៅភ្លើងទាំងនេះទ្រង់ចេញចាកចោលអ្វីទាំងអស់ឥតស្រណោះទៅស្វែងរកសេចក្តីសុខដោយឡែកដែលជាឯកន្តបរមសុខដោយពុទ្ធសាសនា ประกอบเจริญโดยคุณลักษณะโดยบานโพลหมอกข้างเลยนี้มีมนุษย์เจริญเนี่ยเป็นจัดศึกษาพุทธศาสนาเป็นจัดดาวตามพุทธศาสนาเป็นจัดเมียเกียสันติเพียพุทธศาสนาเป็นจัดแสวงโรคสัจจะทอขนมพุทธศาสนาปลุกเพลาดาวตโรคสัมมาสัมปูติเงียนเชี่ยเพลาดาวตโรคสไรเพียเป็ดเจนจะตกกรุบประกา พุทธศาสนาบานสมดายทอตังนี้โดยวิจัดพฤษดาโดยอนัยบริยายทอนิฮายนอมออยกาดอัจฉลัสสถีจุมเนือมันกมราจมพวกอ้องเปรสสัมมาสัมพุทธต่อตอนนี้ยมการนาคสมบัติโสมดอกสรองยกบัตติมุยได้ในเจอัมปีพุทธจริยาตาพุทธจริยาเมียนอัตนัยอย่างโดยมาได้พระสัมพุทธตรงประเนียมสมณะโคดม กาลนอจิปุติสัตตรงประเนียมสิทธัตถะริจโกมาพระบาทสิริสุทโธตเนจีพระโวไบดาประเนียงสิริมหามิจีจีพระโวเมตดาอุบัติลางขนงโลกกาลปิชนำปมุยรอยมาภัยใบมุนกฤษกรายกาลนอกรุบครองริจสมบัติตรงเมียนประจีจีประเนียมเป็นเปียยะสาวทะเรียเมียนประจบทมุยประอังประเนียมเรียหุลโกมาลุกประชวนกุมรบ
ទ្រង់ក៏ដាច់ប្រទេសចេញសាងអភិនិស្សក្រមអាស្រ័យនៅតាមព្រៃភ្នំក្រមថ្មជាលំនៅស្វែងរកមុខធម៌សេរីភាពរួចចាក់ទុកដើម្បីជួយស្រោចស្រង់មនុស្សសត្វទូទៅពេលដែលកំពុងស្វែងរកមុខធម៌ទ្រង់ត្រួតត្រងជីវិតបែបជាភិក្ខុនិមន្តបិណ្ឌបាតពីផ្ទះមួយទៅផ្ទះមួយទទួលអាហារតាមតែគេថ្វាយគឺជាអាហារគ្រោតគ្រាតរបស់អ្នកស្រុកទូទៅ ញ៉ាងជីវិតព្រះអង្គឲ្យរស់នៅដោយងាយងាយជាប្រក្រតីដោយមនុស្សសាមញ្ញមិនប្រណិតបញ្ចង់ឡើយទ្រង់ស្វែងរកគ្រូអាចារ្យធំធំដែលមានឈ្មោះល្បីថាទ្រទ្រង់គុណធម៌ខ្ពស់ទ្រង់មានសតិសម្បជញ្ញៈជានិច្ចកាលទ្រង់សិក្សាលទ្ធិផ្សេងពីមេអាចារ្យធំធំទាំងនោះតែទ្រង់មិនសព្រតិដោយទ្រង់យល់ច្បាស់ថា លទ្ធិក្រមមេអាចារ្យទាំងនោះពុំមែនជាមុខធរពោលគឺសេរីភាពរួចចាក់ទុកគ្រប់ប្រការឡើយតមកទ្រង់ក៏តាំងប្រទេសស្វែងរកសច្ចធម៌ដោយទំនើបព្រះអង្គឯងមិនយូរប៉ុន្មានទ្រង់បានសម្រេចសម្មាសម្ពោធិញ្ញាណគឺប្រាជ្ញាត្រាស់ដឹងធម៌សព្វគ្រប់ជាសារពេចត្រាស់ជាប្រពុតគឺអ្នកត្រាស់ដឹងនៅធម៌មុខគូកោតស្ងើចសរសើរក្រៃលែង ព្រះអង្គជាមនុស្សគឺជាមនុស្សធម្មតាដូចគេឯងតែជាមនុស្សប្លែកអស្ចារ្យដែលពិភពលោកបានឲ្យកើតមានឡើងក្នុងប្រវត្តិសាស្ត្រមនុស្សលោកពីព្រេងនាយមុនពុទ្ធកាលក្តីឥឡូវនេះក្រោយពុទ្ធកាលក្តីមានមនុស្សជាប្រពុតប្រកាសដោយព្រះសម្មាសម្ពុទ្ធសមណគោតមនេះដែលឬទេទ្រង់សម្ភពក្នុងកណ្ដាលរាជវាំងដែលប្រកបដោយក្តីរុងរឿងឆើតឆាយ រស់នៅបែបសុខុមាលភាពឥតមានខ្វះព្រៀបប្រដូចឋានទេវតាមិនដែលស្គាល់ថាទុកក្រីក្រតោកយ៉ាលំបាករហេមរហាមទាល់តែសោះគឺស្គាល់តែមានមិនស្គាល់អត់ឃ្លានដូចអ្នកទាល់ក្រតែទ្រង់មិនដេកលក់តែមានប្រទេសភ្នាក់រលឹកជានិច្ចមានសតិសម្បជញ្ញៈរស់រវើកទ្រង់មើលឃើញទុកកណ្ដាលប្រាសាទរុងរឿងដូចឋានត្រៃត្រឹង ទ្រង់មិនជាប់ភក់ជាវីរៈមានប្រតិដាច់ហ៊ានពុះពៀឧបសគ្គកន្លងវិស័យមាជាវីរៈភាពដែលមិនមានមនុស្សធ្វើត្រាប់បានចេញចោលបរិជ្ជវាំងដោយសតិសម្បជញ្ញៈត្រាច់គោចរក្នុងទីរហោឋានដោយសតិសម្បជញ្ញៈជួបមេគ្រូអាចារ្យធំធំដោយសតិសម្បជញ្ញៈសិក្សាដោយសតិសម្បជញ្ញៈត្រេះរិះ ដោយសតិសម្បជញ្ញៈដេកដើរឈរអង្គុយដោយសតិសម្បជញ្ញៈក្នុងពិភពលោកមនុស្សនេះមានមនុស្សបែបប្រពុតឬទេនេះហើយជាគំរូនៃពុទ្ធសាសនិកជនទូទៅពុទ្ធចរិយានេះប្រសើរណាស់គ្រប់ចរិយាជាគតិជាប្រភពគំរូលើយើងទាំងអស់គ្នាគួរសាធុជនធ្វើត្រាប់តាមដើម្បីសេរីភាពរួចចាក់ទុក จงเจ๊จงละอจงกบประสาจงบานศกจงรูตุกเสรีเพียบจังปีตันหาโจลสู่ปุตตจริยาจ่อเมียนครุบบริโบช่วยอ่อลูกเนบานเมื่อจ่อเมครูอาจารย์ทมทมสมัยพุทธกาลได้เมียนชั่วประกอบทากรูจังประมวยรูปเชียเมบันเด็ดจวนขั้วคลาเชียเมลัทธิศาสนาเปรียมคลาเตียเชียเมลัทธิเสรีนิยมมันกันลัทธิเปรียมเตดังอ้อสัตเตเมียนจำในวิจีขปวงขปวงนะเนี่ยดัลเมียนกุณฑทอขปวคืออุตตกะเรียมบดนึ่งอลาระกาลามโคตแต่งปีเนี่ยมันเนี่ยบานสมาบัติคือรูปเชียนบุญอรูปเชียนใบมันเนี่ยเตียบานสมาบัติพรมใบคือรูปเชียนบุญอรูปเชียนบุญกุณฑทอนี้ขปวงขปวนะขนงสมัยข้างดาวพุทธกาล ក្នុងសម័យពុទ្ធកាលទើបមានព្រះរហន្តច្រើនអង្គបានសម្រេចគុណធម៌លើសនេះទៀតក្នុងសម័យបច្ចុប្បន្ននេះមិនប្រកាសថាមានមនុស្សសលោកបានសម្រេចគុណធម៌ជន់ខ្ពស់បែបនេះទេព្រះសម្ពុទ្ធកាលមិនទាន់បានត្រាស់ដឹងទ្រង់បានសិក្សាវិជាជន់ខ្ពស់ទាំងនេះតែទ្រង់មិនពេញប្រតិដោយទ្រង់មានសតិសម្បជញ្ញៈយល់ឃើញថាគុណធម៌តាបោះទាំងនេះពុំមែនជាមីគា នាំឲ្យព្រះអង្គត្រាស់ដឹងសច្ចធម៌ទេទ្រង់មិនលុះក្នុងលទ្ធិទាំងនេះឡើយការធ្វើទុក្ខរកិរិយាទៀត
ការនោះទ្រង់សាកល្បងមើលព្រហ្មចរិយធម៌តាមលទ្ធិព្រាហ្មណ៍ដែលស្ដីទុកថាបើធ្វើយោគៈមិនបានសម្រេចមុខធម៌ទេត្រូវធ្វើតបៈទៀតតបៈធម៌នេះជួយឲ្យបានលុះនៅមុខធម៌ពោលគឺបើធ្វើយោគៈទូនមានចិត្តមិនបានសម្រេចត្រូវធ្វើតបៈធម៌ទូនមានកាយទៀតព្រោះថាបើកាយនៅថត់ធំមមួន ពុំអាចឆោងយកធัวបានទេទាល់តែទូនមានកាយធ្វើឲ្យរីងស្គាំងស្គមនៅតែស្បែកដណ្ដប់ឆ្អឹងទើបអាចលុះធัวបាននេះជាព្រហ្មចរិយធัวរបស់ព្រាហ្មណ៍ទ្រង់សាកល្បងព្រហ្មចរិយធัวនេះហើយឃើញថាព្រហ្មចរិយធัวបែបនេះពុំមែនជាមាគាប្រសើរនាំឲ្យលុះធัวបានទេទាំងនេះព្រោះតែទ្រង់មានសតិសម្បជញ្ញៈបរិបូរ មិនលុះក្នុងទិដ្ឋិរបស់ព្រាហ្មណ៍មិនលុះក្នុងអាចារ្យធម៌មុទ្ធិបាននៃថាកណ្ដាប់ដៃនៃអាចារ្យស្រេចហើយតែទេវអង្គការនៃប្រតិទេពទ្រង់យល់ច្បាស់ថាព្រហ្មចរិយធម៌គឺតបៈយោគៈនេះពុំមែនជាវិធីទេទ្រង់យល់ឃើញពិតថាកាយចិត្តនាមរូបនេះជាធម៌ដោយឡែកផ្សេងគ្នាតែជាធម៌តកតងគ្នា បើមានកាយទើបមានចិត្តចិត្តមិនកើតឡើងដោយឥតរូបទេដោយមានរូបទើបកើតមានចិត្តរូបកើតទើបចិត្តកើតឡើងរូបរលួតចិត្តក៏រលួតដែរកាយនិងចិត្តនេះជាធម៌តកតងគ្នាជិតស្និទ្ធណាស់តែជាធម៌ផ្សេងពីគ្នាកាយមិនចេះស្រឡាញ់ចិត្តតែចិត្តចេះស្រឡាញ់កាយដូចផ្ទះជាលំនៅរបស់មនុស្សមិនចេះស្រឡាញ់ម្ចាស់ទេ តែម្ចាស់ផ្ទះចេះស្រឡាញ់ផ្ទះចេះការទុកជួផ្ទះកាលបើផ្ទះទ្រុឌទ្រោមតែផ្ទះមិនខ្ចីរវល់អាណិតម្ចាស់ផ្ទះទេចង់បាក់ធ្លុះធ្លាយក៏ធ្វើទៅតាមទំនើងខ្លួនដែលជាអនិច្ចតាធម៌យ៉ាងណារូបកាយមនុស្សសត្វឬរូបអ្វីមួយក៏មិនចេះស្រឡាញ់មិនចេះជួយរវល់ចិត្តទេយ៉ាងណានោះដែរដោយទ្រង់មានសតិសម្បជញ្ញៈ យល់ឃើញច្បាស់ដូច្នេះហើយបានជាសពថ្ងៃមនុស្សចេះយល់ធម៌នេះច្បាស់ដែរយល់ថាដើម្បីឲ្យបានសម្រេចប្រយោជន៍ដែលខ្លួនប្រាថ្នាមនុស្សលោកមិនឲ្យតែអាហារគឺវិជាដល់ចិត្តទេគេឲ្យអាហារដល់កាយទៀតគឺបរិហាររាងកាយឲ្យមាំមួនមានសុខភាពបរិបូរណ៍ហើយទើបចិត្តអាចប្រើកាយបានតាមត្រូវការ គឺបើចិត្តមានចំណេះវិជាបរិបូរណ៍តែកាយវិកលពិការចិត្តប្រើកាយពុំបានចេះចំណេះវិជាឥតប្រយោជន៍ព្រោះកាយមិនអនុញ្ញាតឲ្យធ្វើការអ្វីបានកាលបើកាយមានសុខភាពបរិបូរណ៍ជាកាយមមួនចិត្តស្រួលមិនរងទុកព្រោះតែកាយដែលក្រំគ្រាដូច្នេះចិត្តខ្សែមខ្សានចិត្តមានសុខភាពបរិបូរណ៍ប្រើឲ្យគិតពិចារណាឬប្រាថ្នាធ្វើអ្វីបានដោយងាយ ព្រោះចិត្តខ្សែមខ្សានមិនខ្វល់នឹងរាងកាយដែលទួលទុកដោយទ្រង់មានសម្បជញ្ញៈយល់ឃើញពិតតាមពិតដូច្នេះហើយទ្រង់បោះបង់ទុក្ករកិរិយាចោលទ្រង់សោយព្រះក្រយាហាបំពន់កាយឲ្យមានសុខភាពបរិបូរណ៍ដោយប្រកដីដើមវិញប្រតិប្រអង្គខ្សែមខ្សានមិនខ្វល់នឹងកាយព្រោះកាយមានសុខភាពបរិបូរណ៍ ទ្រង់ប្រើប្រតិប្រអង្គទាំងស្រុងទៅពិចារណារកសច្ចធម៌បានសម្រេចដែលយើងនិយាយថាប្រអង្គបានត្រាស់ដឹងសម្មាសម្ពោធិញ្ញាណគឺប្រអង្គបានសម្រេចប្រាជ្ញាញាណ៣ប្រការដែលមនុស្សសាមញ្ញមិនអាចសម្រេចបានគឺបឋមយាមនៃរាត្រីកាលដល់៥កើតខែពិសាខមុនពុទ្ធសករាជ៤ឆ្នាំទ្រង់បានបញ្ញាញាណទី១មើលឃើញអតីតជាតិជាអណេក ទាំងប្រអង្គទាំងសពសត្វក្នុងលោកថាកាលនោះយោនយកកំណើតជានេះឈ្មោះនេះបរិភោគអាហារនេះមានដាបិតាឈ្មោះនេះលៈមើលឃើញសែនកោតជាតិជាអណេកបញ្ញានេះហៅថាពុពេនិវាសានុសតិញ្ញាណមជ្ឈិមយាមទ្រង់បានបញ្ញាញាណទី២មើលឃើញសត្វកើតស្លាប់ទាំងប្រអង្គទាំងសពសត្វក្នុងលោកថាសត្វស្លាប់ហើយទៅកើត មិនទើសទាល់សល់ជំពាក់នឹងប្រាជ្ញាញាណព្រះអង្គឡើយបញ្ញានេះហៅថាចុតោបបាតញ្ញាណ
ปัจฉมยิมตรงบ้านปัญญาญาณตี คำสวายรกทอไว้ได้นำออกาติดปนพวโรคมันคืนซอกไอ้เราโรคคืนทอได้นำออกาติดนี่เฮยบานกมติกบองเจ้าเราทอนี่อ้อรุลีนเฮยตถาคตแหล่งกาติดเฮยเปลนี่เฮยได้พระองค์ตรัสทาตถาคตจะประพุทธเนี่ยพญะระลึกการดามหลายตรงมันได้เฮาพระองค์ทาพุทธะนิสติประสัมพุทธบรมครูสมณโคดม ตรงเจมนุษย์โดยมนุษย์ผ่องตรงสร้างพระองค์ឲ្យទៅជាពុទ្ធៈអ្នកភញៈរលឹកផ่องដោះព្រះអង្គឲ្យលុះសេរីភាពចាក់ទុកទាំងពួងបានសម្រេចបរិបូរក្នុងភាពព្រះអង្គជាមនុស្សផ่องដូច្នេះមនុស្សយើងគ្រប់គ្នាអាចសាងខ្លួនឲ្យបានលុះភាពកំពុងខ្ពស់បានឥតសង្ស័យឡើយភាពជាមនុស្សប្រសើរណាស់ប្រសើរជាងទេវតាគ្រាន់តែបានភាពជាមនុស្សប៉ុណ្ណោះ ឈ្មោះថាយើងមានអ្វីគ្រប់នៅក្នុងខ្លួនយើងស្រេចតែពុំមែនត្រូវដេកចាំសំណាងទេត្រូវសាងខ្លួនដោយសិលសមាធិបញ្ញាតាមមាគ៌ាដែលព្រះសម្ពុទ្ធត្រៃទុកមកដោយសតិសម្បជញ្ញៈនិយាយដោយមានសតិសម្បជញ្ញៈធ្វើដោយសតិសម្បជញ្ញៈគិតដោយសតិសម្បជញ្ញៈមនុស្សមានសតិសម្បជញ្ញៈជាអ្នកភញៈរលឹកថាពុទ្ធៈដោយអង្គព្រះសម្ពុទ្ធ ตรงบานตราเฮยตรงบำเพ็ญนปุตตกิจ5ประการ1เปิลพรึกตรงโกจอบันดาบาก2เปิลรุศีลตรงประเตียนธรรมเทศนา3เปิลปุ่นประลบตรงประเตียนอวาทดอลภิกขุสงฆ์4เปิลอธิษฐานตรงดอกประสนาเทพดาได้กราบทูลสู่5เปิลปัจโจสมัยคือเปิลเบียดพลือตรงประมาณเมืออุปนิสัยสัตว์ ตรงบำเพ็ญพุทธกิจดังนี้รัลติเวรียไตรมันคลายเหนื่อยพระองค์ดำใบเจประโยชน์เวียนในยศอัตถิระเวรียสายสัพพรัมชนำตูเต้าปิ้งพิอุตระประเทศอินเดียประสัตโลกได้โจลตะกวลพระองค์ตรงตรัสติสนาประดาวสัตโลกโดยเมตตาอโยลจบะนอสัจจะทอได้นำอ่อยเมียนพบหนึ่งปฏิปติยพลอประฏิบัติ น้อมอ่อยบานลุกโมกทอทอคือสรีเพียบรุจะตกตังปวงลุกตรงประจวนบานแปดสับฉน้ำตรงปริณิเปียนรลดสังขาประทอได้ปรองบานตรัสติสนาประดาวสัตว์โลกทัดเทโนโรโหดอลสับไงนี่หะโดยเจียมเนาทำไมพสายตูเต้ากรุบตึกสานุตึกปิ้งสกอลโลกสับไงนี่ประเจียปลกอขนงสกอลโลกมุยเพียใบ บานตัวตูสกอลพระองค์ตุกเจสารณะดอกปวงปูตุกพระองค์เจบรมศาสดาจ้าบังหายเมียเกียนวมต่อการการรู้จักตุกปรุตรงประกอบดอยเมตตาคุณกรุณาคุณหนึ่งปัญญาคุณอัดบุคคลนาปริพเทมหอยตรมสมาบานหนึ่งพระองค์เลยต่อตอนนี้เจบทที่ปีได้อัมปีธรรมวินัยประสัมปุต จับดามก่อสร้างพระองค์โดยการดอสรายปรสนาชีวิตโดยยืนกรุบคณีทลอบบานสกอลชีวิตรุ่ยหมกเฮยแต่ตรงปุ่มเมนสวายโรปปะเฮดหรือดามกบนาชีวิตดามดมบงโดยเนพองทลอบแต่โยคอนุหานุตีตรงเลือกยกพบกาเกิดนิหมกเวเนยเฮยตรัสถาทอนิปุ่มแทเทนเอาเน็ตอะนิจังปิงโดยกระไดลงบา ตกขังปุ่มแมนเจรบอกครูนอนัตตาเจียทอแตะตองคเนียกรุบไหนทอนิตีดปุ่มแมนเจียประลึงมันใจสลับคือใจอันโตใจปีรูปมวยตัวรูปมวยตีดหรือดาวทาเจียบรมประลึงปรมาธมันเทนเอาเน็ตนุตีบะยังจังนิเยยังนิเยทาปรมาธมันบรมประลึงแต่มวย
pol cứ sát lục rốt nâu nông nây thá, chia phía tạ phép tại mùi, tàu tam thò, sát lục tớp củ. Tại bà tốc chì, nì dùm dù tam ạ thần này ní, có bù mên chiều đòm cất tệ, đáy kê mần ách nâng dù bàn nụ tệ. Sẽ kê đây dù bạp mẹ chá tích thệ ní hơi, chìa mô hân thạc cả, bọn phân nùm, đáy nôm ở các sông kriêm pro lại lục. โดยประสัมพุทธตรงยุลกาเป็ดเนื้อสามัญลักษณะหรือประไตรเลาะบ้านเจียประวัติพุทธศาสนาเกิดเต้าเจียงปีปอนปรามรอยหกสับฉน้ำเฮยปุ่มได้เมียนสงเครียมบงโฮเชียมนกนงเนียมประสัมพุทธเจียบรมศาสดาจ้าได้ประกอบโดยเมตตาคนนกหลายต่อตอนนี้เจียบวัดสำรับพิจารณาที่ใบคืออริยสัจจะบุญ ประสัมพุทธเทศนาตูนเมียนสัตว์โลกปีอริยสัจจะบุญประกาศเจโทเป็ดได้เนี่ยพองอายุลบานเจโทได้ดักนอมสัตว์หอยแจ๊ะปราวิริยะเพียบระบบครูนเองดำใบตระดังอริยสัจจะนุบานอริยสัจจะตีมวยสไดปีพอลเจตุกโลกนี่ปิ้งดอยตุกโตมโนเสียทิมรณะหนึ่งสาวกะอริยสัจตีปี สไดปีให้แต่นอมอาการพอลคือตกบ้านดอลตันฮาสิกไดปัฒนามันเจ๊ะไอ้พร้อมจังทอดอเตตีดแต่เจียบกวนนิยมอริยสัจตีใบสไดปีพอลคือในเปลี่ยนการหลุดตกอริยสัจตีบุญสไดปีให้แต่นอมอ่อนบานลุกพอลคือในเปลี่ยนอริยสัจจะบุญประการนี้เจียพุทธทอหรือเจียพุทธศาสนา เปลี่ยนประเดาโรบะประปุตพุทธศาสนาปุ่มเมนเจตุติเทนิยมเตประสัมพุทธเจเปตได้ยลจุบะนุจมือหนึ่งสมุทฐานจมือหายประทอนนี่เจอสดชดได้ตรงโยกตบเชียบาลจมือกายมนุสโลกอ่อยเชียสัสบายบานโปลคือออยบานลุกในเปลี่ยนทอรลดตกได้เจอริยสัจที่ใบอริยสัจจะที่บุญประการนี่ มีนปีภายในภายในหนึ่งมวยหนึ่งมวยมีนปีประกาศคืออริยสัจจะตีมวยหนึ่งตีใบเจี๊ยพอลพอลได้ใจหมกปีเหตุอริยสัจจะตีปีหนึ่งตีบุญเจี๊ยเหตุเหตุได้น้อมอากาศพอลอริยสัจจะตีบุญเจี๊ยเหตุน้อมอากาศพอลคือในปีนการหลุดตกเหตุน้อมอากาศพอลนู้ดโดยไม่ได้การหลุดตกหรือการรู้จักตกคือสไรเพียบรู้สระละ ปีจำนองจองสักนกนงตุกนิจิพอลแดลกาเจงปีไฮอริยสัจจะตีบุญสไดปีไฮเต้าเฟือไว้อจิไฮดำใบอ่อยพอลเจศกแดลเจศกไดปรัถนารบมนุสโลกสิกไดยลเข้ามิชาติเทจิไฮนอมอากาศพอลเจตุกสิกไดยลเต้าคือสมาติเทจิไฮนอมอากาศพอลเจศกโดยฉะนั้นมิชาติเทนิจิเมโรมหาริก ได้สำหรับมนุษย์อ่อยบานตกพร้อมแต่งมันอ่อยศอกจำรานไอสมาติเทเจอสดสะเส้นจุยอ่อยเจสระปีมิชาติเทปีเมโรคือมหาริจรบมนุษย์โลกเฟอร์อ่อยมนุษย์ลูกแม่พอลลูกสไรเพียบลูกในเปลี่ยนทอนี้เมียนองรำใบประกาชโมอัตถังกิกเมะโปลคือมิชาติเทเจเมโรคมหาริจมนุษย์โลก มีนปรำใบเมย์ไอสมาติเทเมอสดตึกมีนปรำใบเมย์ได้นักศึกษาตรวจเมืออัตถังกิเมะโนไอขนงกัมปีประไตรใบดอกจ่อบรรดาอริยสัจตั้งบุญนี้อริยสัจตีบุญได้สไดปีอองแม่จังปรำใบประการนี้ไอปรุทอนี้จีไฮเฟอร์ออยรุจะตกออยมีนสไรเพียบรุจสระลับปีตกตั้งปูง ประเดปเตียนิเฮยเจมีเกียประซาได้เมียนชมุกประกอบท้ามัชชิมีประเดปเตียบารุมองแม่ตังปรมใบนิออยทะเลบอกเมียนใบประกาคือสัลสมาธิปัญญาเฮาท้าสัมมาวิจาร์ปลายท้าวิจาร์เต้ามุยสัมมากัมมันตะกางเยเต้ามุยสัมมาอจีแวะจินจำจิวิตเต้ามุยเฮาท้าใส่ละคันปุโรบสัล สมาวิเยเมะเพียเยมเต้ามุยสมาสติสติเต้ามุยสมาสมาธิสมาธิเต้ามุย
ហៅថាសមាធិខណ្ឌបាននេះថាជាពួករបស់សមាធិសមាធិទេយល់ត្រូវមួយសមាសង្កប្បៈតម្រេះត្រូវមួយហៅថាបញ្ញាខណ្ឌបានដល់ពួកបញ្ញាព្រះអង្គនឹងលោកអ្នកស្ដាប់ជាទីគោរពនេះជាបទទី4ដែលស្ដីអំពីសីលធម៌ពុទ្ធសាសនាបណ្ដាខណ្ឌទាំង3ប្រការដូចបានពោលមកហើយនេះ ខណៈនេះនិយាយតែពីសីលខណ្ឌពុសិលដែលជាសីលធម៌ដ៏ប្រសើររបស់មនុស្សលោកក្នុងលោកនេះមានសីលធម៌ក្នុងសង្គមមនុស្សលោកដែរតែសីលធម៌មនុស្សលោកធម្មតានេះពុំមានលក្ខណៈប្រសើរបរិបូរណ៍ទេហើយសីលធម៌ហៅថាសីលខណ្ឌក្នុងព្រះពុទ្ធសាសនាដែលទ្រង់ចែងទុកនៅក្នុងអរិយសច្ចៈទី4នេះមានលក្ខណៈប្រសើរលើស បើមនុស្សប្រតិបត្តិតាមគន្លងសីលធម៌នេះហើយនឹងបានផលជាសុខសមតាមក្តីប្រាថ្នាមនុស្សលោកកិត្តប្រកបអរិយសច្ចទី4ស្ដីពីសីលធម៌ជាបដិបត្តិសម្ដែងបញ្ជាក់ពីធម្មជាតិនៃព្រះធម៌ជាឱសថសពគុណជាមាគ៌ាដ៏ប្រសើរក្នុងការប្រព្រឹត្តព្រហ្មចរិយាធម៌បដិបត្តិនេះជាមជ្ឈិមាបដិបត្តិផ្លូវកណ្ដាលនៅចន្លោះផ្លូវទាំងពីរ គឺផ្លូវឆ្វេងបំផុតនិងផ្លូវស្ដាំបំផុតព្រោះថាពុទ្ធសាសនាដែលអ្នកគួរសិក្សាអ្នកគួរប្រតិបត្តិនេះជាមាគ៌ារបស់អ្នកប្រាជ្ញជាវិញ្ញូជនទូទៅវិញ្ញូជនដែលចេះវិជាសាសនានិងទស្សនវិជ្ជាធម៌ទាំងនេះជាច្បាប់នៃសីលធម៌ត្រូវអនុវត្តយ៉ាងម៉ឺងម៉ាត់ព្រោះថាពុទ្ធសាសនាជាវិធីនៃសកម្មភាព ពុំមែនជាទ្រឹស្ដីនឹងជំនឿទុកលំអមើលជាធម្មតានោះទេជំហានមួយមួយសុទ្ធតែធ្វើឲ្យកើតផលប្រយោជន៍ហើយម្នាក់ម្នាក់ត្រូវប្រតិបត្តិផ្សេងដោយឡែកពីគ្នាប្រតិបត្តិគ្រប់គ្នាទៅនឹងបានផលគឺសុខសែនសានរួមទាំងអស់គ្នាព្រះអង្គនឹងលោកអ្នកស្ដាប់ជាទីគោរពរាប់អានដើមឡើយពុទ្ធសាសនិកជនត្រូវមានការយល់ត្រូវដែលហៅថាសមាធិទេជាបឋម ការតម្រង់គំនិតឲ្យយល់ត្រូវពិតតាមពិតនេះពុំមែនបុគ្គលម្នាក់ធ្វើបានដោយងាយនោះទេដោយការមិនយល់ត្រូវគឺយល់ខុសជាត្រូវយល់ត្រូវជាខុសដោយបុរាណខ្មែរប្រដៅថាយល់ស្ពាន់ថាជាមាសយល់កបាស់ថាជាកយល់លាមកថាជាផ្កានេះឯងបានជាអំពើដែលបុគ្គលម្នាក់ធ្វើនោះ ឲ្យផលផ្ទុយពីបំណងខ្លួនទៅវិញការយល់ត្រូវជាដើមចំគឺយល់ច្បាស់ដោយបញ្ញាត្រឹមត្រូវពិតតាមពិតថាសភាវៈធម៌ទាំងឡាយដូចម្តេចយល់ពិតតាមអរិយសច្ចៈធម៌យល់ត្រូវតាមបែបសមាធិទេហើយត្រូវចាប់ដើមប្រតិបត្តិតាមគោលបំណងដែលយើងប្រាថ្នាតទៅតាមគន្លងអង្គមគ្គមួយបានសេចក្តីថារំដោះខ្លួនម្នាក់ ឲ្យបានលុះសេរីភាពចេញចាក់ទុកទាំងពួងព្រមទាំងរំដោះជានិយនិជនទាំងឡាយឲ្យបានលុះសេរីភាពប្រសើរនេះផងដែរដូច្នេះសីលធម៌នេះជាដើមអាចគឺជាដើមកុសលធម៌ទាំងឡាយដើម្បីជំរះកាយវាចាខ្លួនឲ្យស្អាតទើបបណ្ដោះពូជកុសលឲ្យកើតឡើងសមតាមប្រាថ្នា ដោយអ្នកស្រែដើម្បីធ្វើស្រែឲ្យបានផលសមតាមប្រាថ្នាត្រូវធ្វើដីស្រែឲ្យបានស្អាតល្អគឺយកឈើស្មៅដង្គត់ចេញឲ្យអស់ពីដីស្រែហើយពង្រៀបដីស្រែឲ្យមានផ្ទៃស្មៅល្អមានភ្លឺស្រែល្អតម្កល់ទឹកទុកក្នុងស្រែបណ្ដោះស្រូវក្នុងស្រែដាក់ជីរក្សាដោយប្រពៃយល់ត្រូវគឺសមាធិទេ ធ្វើត្រឹមត្រូវគឺសមាកម្មន្តៈព្យាយាមធ្វើតទៅមិនឈប់ហៅថាសមាវាយាមៈត្រឹមត្រូវយ៉ាងនេះផលស្រូវនឹងបានសមតាមក្តីប្រាថ្នារបស់ខ្លួនសមដោយពុទ្ធភាសិតថាកុំធ្វើអាក្រក់គឺសប្បបាបស្សអាករណង្រៀនធ្វើល្អកុសលសោបសម្បទីសម្អាតចិត្តខ្លួនសច្ចតបរិយោទបនង្នេះឯងជាពុទ្ធសាសនា ពុទ្ធសាសនិកជនត្រូវឈប់ធ្វើអំពើអាក្រក់ដោយតាំងចេតនាវាជាដាច់ខាតគឺត្រូវរក្សាសីល5ប្រការគឺវាសម្លាប់សត្វវាលួចទ្រព្យគេវាប្រព្រឹត្តខុសប្រពៃណីវាកុហកវាសេពសុរាមេរ័យ
គ្រប់គ្នាតាំងចេតនាវាដោយកាយវាចាគ្រប់ពេលវេលាដើម្បីសន្តិភាពពិភពលោកដើម្បីរំដោះខ្លួនចេញពីទុក្ខទាំងពួងពុទ្ធសាសនិកជនត្រូវរៀនធ្វើល្អដោយសតិសម្បជញ្ញៈពុតផ្នត់គំនិតអាក្រក់ឲ្យដើរទៅរកផ្នត់គំនិតល្អទម្លាប់ឲ្យតលតែចិត្តមិនមានពុតត្បុតអាក្រក់ទម្លាប់ឲ្យតលតែមានផ្នត់ចិត្តល្អធ្វើអាក្រក់លែងកើតទម្លាប់ចិត្ត ឲ្យតលតែក្លាហានហ៊ានធ្វើល្អកុំឲ្យខ្លាចបន់ដោយពុទ្ធដីកាថាអ្នកទាំងឡាយកុំខ្លាចបន់អ្វីជាកុសលអ្វីជាបន់អ្វីធ្វើឲ្យកើតសុខសង្សារអ្វីដែលធ្វើឲ្យកើតក្តីចម្រើនទានសិលភាវនាត្រូវហ៊ានធ្វើត្រូវហ៊ានពុះពៀដើម្បីសុខសន្តិភាពដើម្បីចម្រុងចម្រើនដោយទម្លាប់ចិត្ត ពុទ្ធចិត្តឲ្យមានភ្នត់ល្អនេះមនុស្សធ្វើបានតែល្អដោយព្រះអរិយបុគ្គលទាំងឡាយធ្វើអាក្រក់ដោយមនុស្សពុទ្ធជនមិនកើតដាច់ខាតអ្នកបណ្ដោះចិត្តល្អនេះទើបពេញជាសច្ចៈបុត្រសិស្សប្រពុតមានតែអំពើល្អអំពើកុសលនេះទេដែលសាងពិភពលោកឲ្យចម្រើនឲ្យកើតសុខសន្តិភាពផ្សេងផ្សានជាធម៌ដែលមនុស្សគ្រប់គ្នាចង់បានសម្មាសតិសតិប្រពៃ ជាអង្គមគ្គប្រសើរណាស់មនុស្សយើងនេះបើមិនមានស្មារតីនិងសតិសម្បជញ្ញៈទេជាមនុស្សស្លាប់គេហៅថាមនុស្សស្នប់រស់តែដង្ហើមមនុស្សមានសតិសូម្បីស្លាប់ក៏នៅឈ្មោះថារស់ព្រោះដឹងហេតុការណ៍នៅជុំវិញខ្លួនគ្រប់វិនាទីដោយមានស្មារតីគ្រប់វិនាទីគេអាចដោះខ្លួនបានគេអាចរកមធ្យោបាយធ្វើខ្លួនឲ្យកើតសុខសន្តិភាពចម្រុងចម្រើនបាន ចម្រើនសតិឲ្យមានគ្រប់វិនាទីជាធរគួរធ្វើឲ្យកើតមានឡើងក្នុងសន្តានគ្រប់គ្នាកាយកតាសតិធ្វើឲ្យសតិនៅជាប់ជាមួយកាយឬសតិប្រធានបណ្ដោះសតិឲ្យកើតមានក្នុងកាយគ្រប់វិនាទីសត្វតែជាវិធីដ៏ប្រសើរបំផុតព្រះសម្ពុទ្ធត្រាស់សរសើរធម៌ពីរប្រការនេះថាជាគុណធម៌ប្រសើរក្រៃលែងទ្រង់បញ្ជាក់ថា ធរនេះជាឯកាយៈណូមគោជាផ្លូវតែមួយដែលប្រសើរបំផុតសម្រាប់ដាស់សតិប្រោះសតិឲ្យរស់រវើកគ្រប់វិនាទីកុំឲ្យសតិងាប់ស្ដោកដើម្បីរក្សាខ្លួនកុំឲ្យបាបចូលបានឬដោះខ្លួនឲ្យមានសេរីភាពបរិបូរណ៍ចាក់ទុកទាំងពួងធរសតិគឺស្មារតីសម្បជញ្ញៈគឺការដឹងខ្លួន នេះជាធរត្រូវជាប់ជាមួយគ្នាគឺបើមានស្មារតីហើយត្រូវមានការដឹងខ្លួនធរពីរប្រការជាសារថីបអត្តភាពយើងឲ្យដើរទៅត្រង់តាមផ្លូវជាទ្វារបាលការពារអត្តភាពយើងកុំឲ្យសឹកសត្រូវគឺកិលេសចូលចុះបានព្រោះចិត្តយើងនេះជាធម្មជាតិខិលខូចបំផុតអលិអលក់បំផុតបណ្ដោយតាមទំនើងវាពំបានទេ នឹងកើតក្តីអន្តរាយដល់ខ្លួនត្រូវយកសតិសម្បជញ្ញៈនេះមកប្រើជួយការពារខ្លួនយើងឲ្យបានទើបពេញជាមនុស្សចេះស្រឡាញ់ខ្លួនចេះរស់នៅដោយប្រពៃហេតុនេះហើយបានជាប្រពុតទ្រង់ត្រាស់ទុកថាធម៌នេះជាឈ្មោះពហុបការៈធម៌ធម៌មានឧបការៈច្រើនព្រះអង្គនឹងលោកអ្នកស្ដាប់ជាទីគោរពរាប់អានប្រទេសជាតិអន្តរាយក៏ព្រោះ តែมันមានសតិសម្បជញ្ញៈมันបានភាពជាបុគ្គលប្រសើរជាអរិយជនក៏ព្រោះតែมันមានសតិសម្បជញ្ញៈដែរដូច្នេះមនុស្សម្នាក់ៗត្រូវបណ្ដុះសតិសម្បជញ្ញៈឲ្យកើតមានបរិបូរណ៍ក្នុងសន្តានទើបរួចខ្លួនបានឯសម្មាសមាធិគឺសមាធិប្រពៃជាធម៌ប្រសើរដែរនៅក្នុងបច្ចមទ្វីប គេមើលមិនសូវឃើញតម្លៃសមាធិចិត្តទេព្រោះបច្ចមទ្វីបជាពិភពថ្មីនៅមិនទាន់បានដឹងអានុភាពរបស់ចិត្តទស្សនវិទូឥណ្ឌាសម័យពុទ្ធកាលខ្លះក៏មិនយល់អានុភាពចិត្តនេះច្បាស់ដែរសិលសម្រាប់ទូនមានកាយវាចាឯសមាធិសម្រាប់ទូនមានចិត្តរូបធម៌ជានីតិរបស់សិលឯនាមធម៌ជានីតិសមាធិ សមាធិនេះជាធម៌សម្រាប់លៀងចិត្តឲ្យស្អាតសម្រាប់ទូនមានចិត្តធ្វើចិត្តឲ្យប្រសើរវិសេសដូច្នេះគួរទូនមានចិត្តទប់ចិត្តរក្សាចិត្តទុកឲ្យល្អធ្វើចិត្តឲ្យប្រសើរ
ចិត្តដែលយើងទូនមានបានល្អហើយនំសេចក្តីសុខមកឲ្យបានសេចក្តីថាយើងគិតធ្វើដោយម្តេចឲ្យយើងសម្រេចដោយបំណងសំដោយទ្រឹស្តីពុទ្ធសាសនាថាអ្វីដែលជាអត្តភាពយើងនេះសុទ្ធតែជាផលដែលយើងគិតព្រោះថាធម៌នេះសាងយើងដោយចិត្តកើតចេញពីចិត្តពោលគឺយើងធ្វើនេះឯងរីសមាធិចិត្ត ក៏មានធម៌ច្រើនជាសឹកសត្រូវជាទំនប់ទប់ចិត្តដែលហៅថានិវរណធម៌គឺការមិនឆានតៈចំណងចិត្តក្នុងវត្ថុកាមនិងកិលេសកាមភៀបាតៈចិត្តគំនុំគុំគួនថេណមិថៈងងុយងោកងក់ឧទ្ធច្ចកកច្ចៈចិត្តរពឹសអលិអឡអណ្ដែតអណ្ដូងវិជិកិច្ឆាក្តីសង្ស័យក្នុងត្រៃសិក្ខាធម៌ទាំង 5 នេះ ជាទំនប់ទប់ចិត្តមិនឲ្យចិត្តលុះក្នុងមុខធរជាសេរីភាពចតុកទាំង 4 ត្រូវទទួលខុសត្រូវដោយខ្លួនឯងមិនត្រូវជឿអ្នកដទៃក្រៅពីខ្លួនឯងខ្លួនជាកោះពឹងខ្លួនបើខ្លួនចេះពឹងខ្លួនបានទេវតាក៏ជួយខ្លួនដែរមិនត្រូវពឹងពិធីផ្សេងៗឬក៏រឹកពៀវេលាថ្ងៃលិចអណ្ដែតថាជួយខ្លួននោះឡើយព្រោះថាខ្លួនជាអតិទេពជួយខ្លួនឯងធ្វើខ្លួនឲ្យរួចផុតចាកទុក្ខទាំងពួងសេចក្តីពិត ខ្លួនមនុស្សកើតដោយអំពើបុណ្យបើខ្លួនមនុស្សមានភាពអាចធ្វើអ្វីបានទាំងអស់អាចបង្កើតអ្វីបានទាំងអស់តែអ្នកផងមិនយល់ពិតថាមនុស្សជាតួបុណ្យទេមើលចុះក្នុងពិភពលោកយើងនេះអ្វីទាំងអស់សុទ្ធតែកើតអំពីដៃមនុស្សព្រោះតែមនុស្សកើតបុណ្យមិនដេកឡើយក៏មនុស្សបន្ថោកខ្លួនទៅជាយល់ខុសថាបើអតិទេពសព្រតិចំពោះខ្លួន នឹងបានទទួលប្រោះប្រានបើក្រើវក្រោតនឹងបណ្ដាលដាក់បណ្ដាសាដូចនេះទៅវិញមនុស្សត្រូវតែយល់តាមពិតថាបញ្ញាក្តីពលានុភាពក្តីកល្យាណធម៌ក្តីកើតនៅក្នុងអត្តភាពជាមនុស្សហើយត្រូវយល់ទៀតថាក្រោតមិនមែនរងាប់បានដោយក្រោតទេក្រោតតែងរងាប់បានដោយមេត្តាទីបំផុតពុទ្ធសាសនិកជនត្រូវយល់ច្បាស់ថាសទ្ធា ជំនឿជាទ្រព្យដ៏ប្រសើររបស់មនុស្សជាកម្លាំងនាំឲ្យសម្រេចប្រយោជន៍គ្រប់យ៉ាងតែសទ្ធានេះត្រូវប្រកបដោយបញ្ញាមើលឃើញពិតតាមពិតបើឃើញបើយើងយល់ថាសទ្ធាជាទ្រព្យប្រសើរសេចក្តីពិតខ្លួនមនុស្សកើតដោយអំពើបុណ្យបើខ្លួនមនុស្សកើតពីបុណ្យមនុស្សមានភាពអាចបានអ្វីទាំងអស់អាចបង្កើតអ្វីបានទាំងអស់តែអ្នកផងមិនយល់ពិត ថាមនុស្សជាតួបុណ្យទេមើលចុះក្នុងពិភពលោកនេះអ្វីទាំងអស់សុទ្ធតែកើតពីដៃមនុស្សព្រោះតែមនុស្សកើតពីបុណ្យមិនដេកឡើយក៏មនុស្សបន្ថោកខ្លួនទៅជាយល់ខុសថាបើអតិទេពសព្រតិចំពោះខ្លួននឹងបានទទួលប្រោះប្រានបើក្រើវក្រោតនឹងដាក់បណ្ដាសាទៅវិញមនុស្សត្រូវតែយល់តាមពិតថា បញ្ញាក្តីពលានុភាពក្តីកល្យាណធម៌ក្តីកើតនៅក្នុងអត្តភាពជាមនុស្សហើយត្រូវយល់ទៀតថាក្រោតមិនមែនរងាប់បានដោយក្រោតទេក្រោតតែងរងាប់បានដោយមេត្តាទីបំផុតពុទ្ធសាសនិកជនត្រូវយល់ច្បាស់ថាសទ្ធាជំនឿជាទ្រព្យដ៏ប្រសើររបស់មនុស្សជាកម្លាំងនាំឲ្យសម្រេចប្រយោជន៍គ្រប់យ៉ាងតែសទ្ធានេះត្រូវប្រកបដោយបញ្ញាមើលឃើញពិតតាមពិត បើយើងយល់ថាសទ្ធាជាទ្រព្យប្រសើរជាងកម្លាំងប្រសើរដូចនេះហើយមិនដេកឡើយក៏ចេះតែជឿឥតបើគិតត្រូវយល់ច្បាស់ថាបើជឿមិនមានបញ្ញាដឹងពិតត្រូវស្លាប់ពោលគឺត្រូវជឿអ្វីដែលយើងឃើញពិតតាមពិតដោយខ្លួនឯងព្រះអរហន្តទាំងឡាយមាននាមថាជាអសត្ថុអ្នកមិនជឿគឺឃើញពិតតាមពិតដោយខ្លួនឯងទើបជឿ ព្រោះព្រះអរហន្តទាំងឡាយលោកឃើញពិតតាមសេចក្តីពិតគ្រប់អង្គដូចគ្នា
อัตถังที่กะแมะมีเกียมีองค์ 8 ประการนี้เจมีเกียประสาบ่มพอดชีเอาสดสัปปกุลมีประสิทธิภาพช่วยรุมงบเมโรคมหาฤทธิ์คือมิชาติเทพ8 ประการរបស់មនុស្សលោកដែលជាโรคเรียดทบาทพิภพโลกเมศาสนาក្នុងពិភពលោកมันมีเมศาสนานามะเนะแจ้จองครองเมรินคืออัตถังที่กะแมะนี้ឲ្យបានដោយองค์ประสัมปุตหลาย บ่มนุษย์สโลกปรารถนาสกแซมขสานจำรานรุ่งเรืองเตรายกอัตถังที่กะแมะนี้เตาปฏิบัติឲ្យបានត្រឹមត្រូវនិងបានសម្រេចផលសមតាមប្រាថ្នាឥតសង្ស័យឡើយព្រះអង្គនឹងលោកអ្នកស្ដាប់ជាទីគោរពរាប់អានអត្ថបទដែលខ្ញុំកាលណាខ្ញុំបានដកស្រង់អំពីពុទ្ធចរិយារបស់ព្រះសម្មាសម្ពុទ្ធមកអាននិងប្រគេនជូនស្ដាប់នៅក្នុងឱកាសនេះសន្មតតែចប់តែប៉ុណ្ណេះ សូមអរប្រគុណនិងសូមអរគុណតាមផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលអស់លោកនៅនាងតាមដានស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះ វិទ្យុខ្មែរប៉ុស្តិ៍សង្ឃឹមថាការតាមដានស្ដាប់របស់អស់លោកនៅនាងនឹងទទួលបាននូវចំណេះដឹងដើម្បីជួយពង្រីកបញ្ញាដល់សង្គមមនុស្សជាតិក្រុមការងារព័ត៌មានរបស់វិទ្យុខ្មែរប៉ុស្តិ៍យើងខ្ញុំនឹងវិលមកជួបអស់លោកនៅនាងនៅវេលាការផ្សាយនាថ្ងៃស្អែកជាបន្តទៀតសូមអរគុណ